ការលើកឡើងថាធ្វើដោយឯងឯងគ្មានការចូលពិនិត្យក៏ដោយតែលោកគឹមជង្គុនបានលើកឡើងថាខ្លួនបានអនុញ្ញាតឲ្យអ្នកសារព័ត៌មានអន្តរជាតិចូលទៅមើលទីតាំងនៃការរំសាយនុយក្លេអ៊ែរដោយអត់ក្រំតែគ្មានវត្តមាននៃក្រុមអធិការកិច្ចតំបន់អន្តរជាតិចូលទៅមើលតែប៉ុណ្ណោះនេះគឺជាឆន្ទៈមួយដែលលោកគឹមជង្គុនថាខ្លួនធ្វើច្រើនពេកហើយចុះបងបំផ្លាញចោលទាំងអស់ហើយឥឡូវសារ៉ាត់វិញបានឲ្យអីទៅវិញគឺគ្រាន់តែបានផ្អាកការធ្វើសម្ញុតយោធានេះមិនមែនការជើងក្រេះហាងជើងទេគ្រាន់តែចង់បញ្ជាក់ថាក្រេះហាងជើងលើកឡើងថាខ្លួនបានធ្វើច្រើនពេកហើយហើយរងចាំមើលសារ៉ាត់អាមេរិកនឹងផ្ដល់សម្បទានអ្វីត្រឡប់ទៅវិញចា៎សារ៉ាត់អាមេរិកគឺចង់បានតែសារ៉ាត់អាមេរិកនៅពេលជាមួយគ្នានឹងមានតែដើរប្រកបប្រកាសបន្ថែមថាប្រទេសនេះឈប់និយាយកំអាលនិយាយរករេះជើងសិនទុកមើលតិចទៀតសិនកំអាលហើយសូមឲ្យដាក់ទណ្ឌកម្មបន្ថែមនិងបានដាក់បន្ថែមទៅលើមន្ត្រីរបស់រេះជើងមួយចំនួនទៀតចា៎ស្របពេលជាមួយគ្នាក៏ប្រទេសចិនហើយនិងរុស្ស៊ីរួមទាំងកូរ៉េខាងត្បូងផងបានស្នើសុំថាគួរតែបន្ធូរបន្ថយទណ្ឌកម្មខ្លះទៅព្រោះកូរ៉េជើងបានធ្វើមួយចំនួនហើយក៏ប៉ុន្តែខាងសារ៉ាដំរិចនៅតែថាប៉ុណ្ណឹងគឺមិនទាន់គ្រប់គ្រាន់ទេព្រោះគោលការណ៍របស់ខ្លួនតាំងពីដើមរហូតដល់ចប់គឺរំសាយនុយក្លេអ៊ែរចោលទាំងអស់សិនហើយมันអាចបកក្រោយវិញបានទៅដកលែងទណ្ឌកម្មឬក៏ធ្វើឲ្យវាបន្តទៀតចំណុចនេះហើយបើសិនជាប្រឡែងទឹកឲ្យហូរមកសកតហើយទៅរកអីទៅបានអញ្ចឹងទេបានជាករេះខាងជើងត្រូវតែប្រើយុទ្ធសាស្ត្រថាឯអង្គចាំមើលដែរมันអាចធ្វើឲ្យវាខ្លួនឯងបានទេអញ្ចឹងចាការធ្វើត្រឹមតែជាក្រន់តែការផ្អាកសមយុទ្ធមួយគឺសារ៉ាត់លោកដល់ត្រាំត្រូវបានរិះគន់ពីគ្រប់ទិសទីស្ទើរតែទាំងអស់គ្រប់ភាគីថាផ្ដល់សម្បទានច្រើនពេកលឿនពេកឲ្យទៅក្រែងជើងម្ដងនេះបើសិនជាលោកដល់ត្រាំចុះហត្ថលេខាបកសេចក្តីប្រកាសរួមតទៅនឹងការបញ្ចប់សង្គ្រាមកូរ៉េជាផ្លូវការនេះគឺហើយដោះដូរទៅជាមួយនឹងការរំសាយនុយក្លេអ៊ែរគឺរឹតតែមានការរិះគន់ខ្លាំងឡើងដូច្នេះការធ្វើសម្បទានអីក៏ដោយគឺត្រូវមានដូចលោកគឹមជង្គុនបាននិយាយថាវាជាដំណាក់កាលធ្វើមួយដែលឯងទៅប្រោតឲ្យមួយវិញនេះគឺជាគោលការណ៍ចាឃើញថាឥឡូវនេះទស្សនិកជនទៅមើលរូបភាពពីហាណូយនៃប្រទេសវៀតណាមបន្តិចទៅយើងឃើញថាឥឡូវនេះមាននៅគណៈប្រតិភូមួយចំនួនបានចេញពីក្បួនរថយន្តប៉ុន្តែដោយសារតែរូបភាពយើងថតពីចម្ងាយយើងអត់ទាន់បានទទួលជ្រាបច្បាស់ទេថាគណៈប្រតិភូមានមន្ត្រីជាន់ខ្ពស់ណាខ្លះឬមួយក៏លោកគឹមចុងអ៊ុនជាអ្នកចេញពីរថយន្តហើយចូលទៅកាន់ស្ថានភាពមេត្រូប៉ូលហូថេលដោយសារតែមុននេះអ្នកខ្ញុំបានបង្ហាញអំពីក្បួនរថយន្តរបស់លោកគឹមចុងអ៊ុនគឺបានចាក់ចេញពីស្ថានភាពម៉ាឡេយ៉ាហូថេលទៅហើយឥឡូវនេះបានផ្ទាល់ពីហាណូយមកដល់ប្រិមិត្តក៏មានសកម្មភាពមួយចំនួនបង្ហាញអំពីក្រុមមន្ត្រីជាន់ខ្ពស់ដែលអមដំណើរក៏ដូចជាក្រុមមន្ត្រីដែលរងចាំទទួលនៅស្ថានភាពនោះមានការចុះពីរថយន្តហើយធ្វើការគារវកិច្ចជាមួយនឹងគ្នាក៏ដូចជាបន្តដំណើរចូលទៅក្នុងស្ថានភាពមេត្រូប៉ូលហូថេលរងចាំនៅការជួបគ្នាជាមួយនឹងលោកដូណាល់ត្រាំនិងការទទួលទាននៅអាហារពេលល្ងាចរួមគ្នាផងដែរចា៎យើងឃើញថាទាំងអស់នេះគឺជាទស្សនវិជ្ជផ្ទាល់ហើយនៅម៉ោងនេះផ្ទាល់តែម្ដងដែលយើងទទួលបានពីខាងទីក្រុងហាណូយរបស់ប្រទេសវៀតណាមដែល BTV នៅតែបន្តតាមដានជាបន្តទៀតថាតើនឹងមានអ្វីកើតឡើងសម្រាប់លើកនេះមានការជួបពិភាក្សាយ៉ាងម៉េចខ្លះក៏ដូចជាអាហារពេលល្ងាចមាននៅភាពសប្បាយរីករាយក៏ដូចជាការស្វាគមន៍គ្នាកក់ក្តៅនិងជិតស្និទ្ធយ៉ាងដូចម្តេចខ្លះយើងនឹងបន្តតាមដាននៅរូបភាពនិងព័ត៌មានទាំងអស់នោះហើយនឹងបង្ហាញជូនដល់ទស្សនិកជនផងដែរ
ដោយអ្នកជំនាញព័ត៌មានអន្តរជាតិរបស់យើងបានបង្ហាញជូនរាល់ចំណងផ្សេងផ្សេងដែលទស្សនិកជនលើកឡើងនៅលើបណ្ដាញសង្គមក៏ដូចជាការលើកឡើងពីអ្នកវិភាគមួយចំនួនអំពីចំណងជំវិញចំនួនកម្ពុជាលើកទី2គឺពួកគាត់បានបង្ហាញជូនលោកអ្នកយ៉ាងលម្អិតទៅហើយហើយមួយវិញទៀតដោយដែលនាងខ្ញុំបានចោទសួរមុននេះគឺពាក់ព័ន្ធទៅនឹងឆាកលខោននយោបាយដែលគេគិតថាចំនួនកម្ពុជាលើកទី2នេះមេដឹកនាំទាំងពីរកំពុងតែលេងឆាកលខោននយោបាយនោះដោយសារតែគេបានមើលឃើញនៅចំនួនកម្ពុជាលើកទី1ជាមេរៀនដោយសារអីគឺថាចំនួនកម្ពុជាលើកទី1នោះភាគីទាំងពីរបានចុះហត្ថលេខាទៅលើសេចក្តីថ្លែងការណ៍រួមមែនប៉ុន្តែរាល់ចំណុចនៃសេចក្តីថ្លែងការណ៍រួមមិនបានចែងលម្អិតច្បាស់លាស់ដែលអាចឲ្យគេទុកចិត្តបានថាភាគីទាំងពីរនឹងឈានទៅរំសាយចោលរឿងនោះមកជជែកគ្នាដែរមានការតំណាក់តំណងការទូតជាមួយនឹងគ្នាឲ្យបានល្អប្រសើរជាងមុននោះទេគឺមិនមានចឹងហើយបានជាគេថាចំនួនកម្ពុជាលើកទី2នេះគឺអាចនឹងមិនទទួលបានអ្វីដូចជាចំនួនកម្ពុជាលើកទី1ហើយនឹងអ្នកជំនាញព័ត៌មានអន្តរជាតិរបស់យើងបានបង្ហាញជូនលោកអ្នកច្បាស់ហើយឥឡូវនេះយើងបន្តការពិភាក្សាបន្តទៀតជួបជាមួយនឹងអ្នកជំនាញព័ត៌មានអន្តរជាតិរបស់យើងបន្តលោកសារ៉ាត់ថាតើការដែលកូរ៉េគេលើកឡើងថាកូរ៉េខាងជើងគឺហាក់បីដូចជាមិនមានឆន្ទៈនៅក្នុងការឈ្មោះទៅកាន់ការរំសាយចោលអាវុធនុយក្លេអ៊ែរទេដោយសារតែគេបានមើលឃើញរបាយការណ៍មួយចំនួនថាមាននៅទីតាំងក៏ដូចជាការនៅតែមានការផលិតជាអន្តរជាតិមីស៊ីលក៏ដូចជាអន្តរជាតិនុយក្លេអ៊ែរអីជាដើមថាតើចំនួនកម្ពុជាលើកនេះអាចនឹងសម្រាប់នៅលទ្ធផលជាផ្នែកណាមួយទេជាមួយការរំសាយចោលអាវុធនុយក្លេអ៊ែរនេះបាទតាមពិតទៅការលើកឡើងថាកូរ៉េខាងជើងហ្នឹងគ្មានឆន្ទៈក្នុងការឈានទៅរកការរំសាយហ្នឹងអាហ្នឹងដូចជាត្រូវបាទត្រូវព្រោះត្រូវត្រង់ថាអញ្ចឹងត្រង់ថាឲ្យគ្នារំសាយមិនកើតបាទបាទគ្នាខំប្រឹងតាំងពីប្រមាណទសវត្សមុនតាំងពីជីតាគីមអ៊ីលសុងរហូតដល់លោកគីមចុងអ៊ីលហើយឥឡូវមកដល់កូនទៀតបាទអញ្ចឹងហាក់តែបីចំនួនហ្នឹងអញ្ចឹងបើសួរថាឲ្យរំសាយយ៉ាងមិនកើតបាទកន្លែងនេះហើយដែលជាការសួរចាប់សួរថាមិនបានជារៀបរៀងចិត្តម្លេះបាទកន្លែងនេះមួយនៅក្នុងចំណុចលើកទី2បញ្ហាក៏ត្រូវលើកដែរបាទលើកដែរប៉ុន្តែលើកនេះគឺសង្កត់ធ្ងន់គឺការព្រមព្រៀងគ្នាដោយលោករីណាបានលើកឡើងអញ្ចឹងគឺការពីចំណុចលើកដំបូងហ្នឹងគឺមាន4ចំណុចសំខាន់បាទអញ្ចឹងខ្ញុំលើកអាចំណុចទី2អាចំណុចថាទាំងកូរ៉េខាងជើងទាំងអាមេរិកគឺបញ្ញាចិត្តឈានទៅរកការរំសាយបាទការរំសាយអញ្ចឹងអាចំណុចនេះបើពាក់ព័ន្ធនយោបាយន័យវិញរវាងអាមេរិកហើយនិងកូរ៉េខាងជើងដូចវាខុសគ្នាដាច់បាទដាច់យ៉ាងម៉េចដាច់ផងថាអាមេរិកគឺទៀមទាឲ្យកូរ៉េជើងហ្នឹងប្រគល់ឲ្យអស់មក ICBM ហ្នឹងឲ្យអាមេរិកកុំតែចោលទៅបាទអញ្ចឹងតែកូរ៉េជើងអត់អញ្ចឹងទេអត់អញ្ចឹងឯងគាត់ថាសុំផ្អាសិនបាទអាចផ្អាថាទុកចោលសិនទៅបាទអាចទុកក្នុងឃ្លាំងចោលអញ្ចឹងទៅមិនអាចយកបំផ្លាញចោលបានព្រោះថាចំណាយហៅថាការកម្លាំងនៃឈាមហ្នឹងគឺចំណាយច្រើនណាស់តម្រុំតែផលិតវាបានគ្រឿងមួយគ្រឿងហ្នឹងគឺមិនមែនជាការងាយស្រួលទេបាទអញ្ចឹងហើយអាកន្លែងនេះហើយគឺជាចំណុចខ្ទាស់មួយដែលគេមកឃើញថានៅក្នុងចំណុចលើកទី2ហ្នឹងនឹងរាយរាប់ថាសុខថាតើពាក់ព័ន្ធជាមួយនឹងនយោបាយនៃការរំសាយហ្នឹងតើយ៉ាងម៉េចបាទអាមេរិកចង់បានអីគេហើយកូរ៉េខាងជើងចង់បានអីគេបាទហើយឥឡូវកូរ៉េជើងបាននិយាយថារំសាយបានតើបាទប៉ុន្តែសុំឲ្យដកតនកម្មខ្លះសិនទៅបាទខ្លួនចាំដល់រំសាយទេខ្លួនចាំដល់ដើរតាមក្រោយទេប៉ុន្តែលោកត្រាំលោកនិយាយថាបើខាងកូរ៉េជើងមិនតន់រំសាយទេអាហ្នឹងគឺតនកម្មនៅដដែលបាទអញ្ចឹងចំណុចនេះហើយគេគាត់ថាមន្ត្រីតែពាក់ព័ន្ធព្រោះថានៅក្នុងចំណុចលើកទី2ហ្នឹងគឺមន្ត្រីដែលពាក់ព័ន្ធតាមប្រសិទ្ធិសាររបស់ហាង UN បាទប្រសិទ្ធិសារសារអាមេរិកប្រចាំនៅកូរ៉េជើងលោក Seven Pigan ក៏លោកបានថារៀបចំនៅកិច្ចជំនួបជាមួយនឹងមន្ត្រីកម្ពុជារបស់ហាងកូរ៉េជើងក៏ច្រើនច្រើននៅខាន់សានហើយបើជុំជំនួបវិញច្រើនលោកតាំងតែក្រុងវ៉ាស៊ីនតោនដល់ទីក្រុងភ្យុងយ៉ាងហើយឥឡូវត្រូវជួបនៅប្រទេសទី3ទៀតអញ្ចឹងមានថាភាគីទាំងពីរហ្នឹងគឺបានចរចាគ្នាហើយអញ្ចឹងប្រហែលជាពួកគេថាតើអ្វីហើយគឺជាការរំសាយប្រទេសខ្លះនោះ
ពាក់ព័ន្ធទៅនឹងបញ្ហានេះយើងឃើញថាហាក់បីដូចជាមានភាពស្រពិចស្រពិលនៅឡើយបើទោះបីជាចំនួនកម្ពុជាលើកទី2ឥឡូវនេះបានមកដល់ហើយប៉ុន្តែអ្វីដែលយើងរងចាំតាមដានបន្តគឺថ្ងៃស្អែកថាតើនឹងមានការពិភាក្សាឬក៏មានការយល់ព្រមទៅលើចំណុចអ្វីខ្លះលោករីណាថាតើបើសិនជាជាតាសេកជនឥឡូវនេះយើងផ្អាកបន្តិចពាក់ព័ន្ធទៅនឹងកិច្ចពិភាក្សាយើងទៅមើលនៅរូបភាពវីដេអូដែលយើងទទួលបានពីហាណូយប្រទេសវៀតណាមឥឡូវនេះឃើញថាលោកដូណាល់ត្រាំនិងលោកគីមចុងអ៊ុនបានជួបគ្នាហើយនៅក្នុងសណ្ឋាគារមេត្រូពលហូថែលដោយទៅតាមការគ្រោងទុកឃើញថាទឹកមុខនៃភិក្ខុទាំងពីរគឺមានការស្វាគមន៍ជាមួយនឹងគ្នាការចាប់ដៃគ្នាក៏ដូចជាការបង្ហាញសញ្ញាមួយដែលពិភពលោកកំពុងតែទន្ទឹងរង់ចាំថាតើពួកគេនឹងមានការពិភាក្សាអ្វីខ្លះនៅក្នុងថ្ងៃនេះជាតាសេកជនឃើញថាមើលទៅហាក់បីដូចជាមានការស្វាគមន៍គ្នាបន្តិចបន្តួចរវាងមេដឹកនាំទាំងពីរដោយមុខវាមមមកអើយការលើកឡើងនៅចំណុចមួយចំនួនថាពួកគាត់មើលទៅហាក់បីដូចជាមាននៅទឹកមុខនៃបានន័យថាទឹកមុខទុកព្រួយបន្តិចយើងមិនដឹងច្បាស់ពាក់ព័ន្ធទៅនឹងអ្វីនោះទេហើយលោកគ្រូពាក់ព័ន្ធទៅនឹងវីដេអូនេះលោកយល់ឃើញយ៉ាងម៉េចដែរសូមអញ្ជើញចូលរួមផ្ដល់ជាយោបល់បន្ថែមបាទតាមពិតលោកគីមចុងអ៊ុនទឹកមុខប៉ុណ្ណឹងស្រាប់ទេទោះបីជាមើលកីឡាក៏ដោយគឺពេលដែលសើចសบายខ្លាំងផុតសើចតែមងអញ្ចឹងអត់មានញញឹមបដាសើចបដាទេគឺទឹកមុខប្រហែលប៉ុណ្ណឹងទេសាមុនក៏ដូចគ្នាដែរក្នុងកម្មវិធីជាច្រើនគេបកប្រែតាំងភាសាកាយវិការអីទៅទៀតដែលថាភីគីទាំងពីរបានដើរជាមួយគ្នាយ៉ាងយូរដូចជានៅក្នុងប្រទេសសង្ហបុរីជាដើមដែលលោកណាល់ត្រាំដើរយូរហើយលោកគីមចុងអ៊ុនហាក់ដូចជាផ្ទៀងស្ដាប់មានន័យថាហាក់ដូចជាកំពុងសិក្សាអំពីសម្ដីរបស់លោកណាល់ត្រាំចា៎ប៉ុន្តែពេលនេះគឺការជួបគ្នាផ្លែតនេះគឺសំដែងទឹកមុខធម្មតាមិនហើយដូចលោកណាល់ត្រាំក៏អញ្ចឹងដែរគឺមិនមែនបើតាមខ្ញុំយល់ទេមិនស្អាតតាល់ពីហាណូយមកណាប្រិមិត្តបានធ្វើដំណើរមកវិញឆ្ងាយណាស់ហើយក៏តាមមិនទាន់សភាពការយើងគឺមានការលើកឡើងថាជាការសំដែងឈុតឆាកអ្វីក៏ដោយក៏ប៉ុន្តែនេះគឺជាការខិតខំប្រឹងប្រែងដូចលោកណាល់ត្រាំបានបញ្ជាក់នៅក្នុងទ្វីតរបស់លោកអញ្ចឹងថា2នាក់នេះគឺខិតខំណាស់ហើយខាងគណៈបកប្រជាធិបតេយ្យខំនិយាយចូលនៅឯងរដ្ឋកាលប្រមាណកន្លងមកមិនខំធ្វើហើយយ៉ាងដល់ពេលឃើញគេធ្វើហើយខំមករិះគន់នេះគឺលោកណាល់ត្រាំគាត់និយាយក៏ប៉ុន្តែលោកថាការធ្វើឲ្យកូរ៉េខាងជើងបោះបង់ចោលនុយក្លេអ៊ែរឬក៏បំផ្លាញចោលឬក៏គេហៅថាទុកឃ្លាំងអាវុធនុយក្លេអ៊ែរចោលមកឡែកហើយទទួលយកនៅសម្បត្តិនេះគឺអត់តែមានការចូលរួមពីប្រទេសដទៃទៀតដែលជាផ្នែកសំខាន់នៅក្នុងរឿងនឹងប៉ុនត្រឹមតែសហរដ្ឋអាមេរិកម្នាក់ឯងគឺมันអាចធ្វើមកពេលនឹងបានភ្លាមនោះបានទេបាទចាឃើញថាចំណុចមួយនេះអាការបកស្រាយរបស់លោករីណាយើងឃើញថាជាការបញ្ជាក់នៃការយល់ច្រឡំមួយដែរដូចជានាងខ្ញុំជាដើមអត់ដឹងថាទឹកមុខគាត់អញ្ចឹងតាំងពីដើមមកអញ្ចឹងធ្វើឲ្យយើងមានការយល់ច្រឡំថាពួកគាត់ហាក់ដូចជាកើតទុកព្រួយឬក៏អត់ចង់ជួបគ្នាអីជាដើមប៉ុន្តែនេះគឺជាការបង្ហាញជូនថាទឹកមុខរបស់ពួកគាត់គឺបែបនេះខ្ញុំមើលទៅលោកខ្ញុំកាន់ទេមើលលោកត្រាំវិញដោយរឿងសពូនជាងសពដងចាបើតាមខ្ញុំមើលទៅលោកដូណាល់ត្រាំដូចជាសពូនហើយសក់មិនសូវស្អាតដូចនៅសង្ហបរីណាព្រោះនៅសង្ហបរីមើលទៅរស់រាយណាស់ហើយបដើគ្នាតាមសួនមើលទៅដូចតែមិនអានេះខ្ញុំអារម្មណ៍ខ្ញុំទេខ្ញុំមើលទៅពេលបដើទេត្រូវស្អែកពួកឯងទៅតែជួបពេលល្ងាចហាក់តើមិនមានពេលបដើគ្នាទេស្អែកអាចមានពេលបដើជួបមួយក្រុមអាសាបងមានអីជាដើមហើយដំបូងមិញដូចជាអត់តែញឹមទេលោកគីមីមុនក៏អត់ដែរ5ក៏អត់ដែរមើលទៅអានេះខ្ញុំមើលតាមរូបភាពទេមើលតាមរូបភាពតើខ្ញុំតែជាចាំទឹកមុខលោកគីមម្ដងដែរព្រោះដូចជាការពីចំនួនរវាងលោកគីមនិងលោកមូនព្រោះតែដូចជាការពីខែកញ្ញាក្រោយពីចំនួននៅមិថុនាហ្នឹង
លោកគីមអញ្ជើញលោកមូនទៅលេងអូខេចាបាទគឺទឹកមុខលោកលោកគីមចឹងតែម្ដងបាទលោកមិនដូចកម្រនៃការញញឹមបាទខ្ញុំក៏មិនបាទកម្របាទចឹងទឹកមុខរបស់លោកដូចជាយើងចូលមកទៅចែកគ្នាពីកម្មវិធីរបស់យើងវិញទាំងអស់គ្នាសុទ្ធតែបានដឹងហើយថាពេលនេះត្រាំហើយនឹងដូចណែគីមជុងអ៊ុនគឺកំពុងតែស្ថិតនៅក្នុងស្ថានភាពរួមគ្នាហើយអាចនឹងគេហៅថាហូបបាយជុំគ្នានៅទីក្រុងហាណូយតែបុននេះប្រហែលម៉ោងយើងបានឃើញមានការចុះកិច្ចសន្យាទិញយន្តហោះមិនចេះតិចអាមេរិកទៅជួបកូរ៉េទេលើទឹកដីហាណូយតែដល់ទៅព័ត៌មានវាទៅជាឃើញវៀតណាមចុះកិច្ចសន្យាទិញយន្តហោះរបស់អាមេរិកណាដល់ទៅ110គ្រឿងទិញទិញអំបើមើលវាទៅជាចេះអញ្ចឹងបានជាយើងឃើញនៅក្នុងសង្គម Facebook សង្គម Facebook អ្នកដែលផ្ដើមរឿងដែលយើងក៏បីយកមកពិចារណាគឺពួកអាដែងក្មេងៗប្រឆាំងឃើញប្រទេសវៀតណាមគេទិញយន្តហោះតម្លៃរាប់កោតដុល្លារ110គ្រឿងនេះមិនមែនតិចតួចទេពួកគេបានចូលទៅមានយោបល់ខមមិនក៏ឬក៏ដូចជាបង្ខោះជាអត្តបទក្នុងនៃខោកក្បាលមកលើរាជរដ្ឋាភិបាលកម្ពុជាពួកគេសរសេរថាហ្នឹងហើយយួនគេចេះជ្រើសរើសអាមេរិកណែវាមិនភ្លឺដូចខ្មែរដែលជ្រើសរើសយកចិនទេមានបងប្អូនណាចាប់អារម្មណ៍ចំពោះយោបល់នេះគឺជាយោបល់លក្ខណៈរីរងទេវាមិនមែនជាសេចក្តីថ្លែងការណ៍របស់សំរងស៊ីឬមួយក៏របស់អ្នកដឹកនាំគណៈបកប្រឆាំងទេក៏ប៉ុន្តែសំឡេងនៅក្នុង Facebook ដែលនិយមប្រឆាំងគេស្រែកឡើងចឹងចង់និយាយថាគេបន្តបង្អាប់រាជរដ្ឋាភិបាលកម្ពុជាដែលគ្មានលុយទិញយន្តហោះសម្រាប់យកមកប្រើកាយចឹងណាអាដូចយួនដូចវៀតណាមគ្រោះនិយាយឲ្យខ្លីគេថាដោយសារយើងសែកគប់ចិនបានយើងគ្រោះអត់ប្រមឆ្លាតដូចវៀតណាមនេះគេថាចេះមែនទេអាទីសេងអាទីសេងឯងជួយខមមិនបន្តិចមកតើអារម្មណ៍របស់ឯងគិតថាចង់ឲ្យអរិញអ្នកខ្មែរហ្នឹងរៀនសូត្រតាមវៀតណាមដែរអត់ហ่ะតាមយូនដែរអត់ហ่ะហើយខមមិនបន្តិចមើលហ
សួរយោបល់ឲ្យតិចមើលអាកូនអាយទៅសេណាអឺសេឲ្យចាំអញមើលយោបល់ឯងតើគូឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរៀនតាមវៀតណាមដែរទេហេអឺឃើញបងប្អូនបងប្អូនឃើញទេវាសេមកវាថាយួនដើរតាមអាមេរិកល្អណាស់អាមុខខាន់សវណ្ណហើយចាំហ៎ហើយចាំពីហើយណាហើយចាំពីហើយអមែនតើបងប្អូនជនរួមជាតិជាទីគោរពនិងជាទីស្នេហាម្សិលមិញម្សិលមួយថ្ងៃយើងឃើញអាទីសេងនឹងដដែលក្រុមបាក់ពួកវាដល់ដដែលវាបានស្រែកទ្រហោយំបោកខ្លួនខឹងខ្លាំងណាស់ដោយសារវាឃើញទង់ជាតិវៀតណាមបក់នៅក្នុងវាំងវាស្រែកជេរវាថាសូម្បីតែព្រះមហាក្សត្រក៏កញ្ជះរបស់យួនសំបីតាវៀងក៏លើកទង្ជាយយួនហើយវាថារដ្ឋាភិបាលនេះកញ្ជះយួនខុសគ្នាតែមួយថ្ងៃឯងវាត្រឡប់វាត្រឡប់បាយបិណ្ឌជាបាយបាក់ភ្លាមខ្ញុំអាណិតនិយាយដោយស្មោះត្រង់ខ្ញុំអាណិតកូនខ្មែរយើងដែលវាឆ្កួតនឹងមតិលប់ឡែតើអាមាសៀសំរងស៊ីនេះវាបង្ហាត់បង្រៀននយោបាយដល់កូនចៅវាយ៉ាងម៉េចឲ្យពិតប្រាកដបបអុយមិនចាប់អារម្មណ៍ដូចយើងលើកចឹងឯងម្សិលមួយថ្ងៃវាលើកថាមិនគួរណាខ្មែរយើងទៅលើកទង្ជេយយួននៅកដាលវាំងចឹងឯងវាឆ្ងាញ់ហើយឥឡូវថ្ងៃនេះវានាំគ្នាថាកបបីឲ្យខ្មែរនឹងរៀនសូត្រតាមយួនហើយពាក្យពីរហ្នឹងអាណាពិតប្រាកដហើយនិយាយមកម្ដងឯងថាយួនហ្នឹងវាចង្រៃណាស់វាអាក្រក់ណាស់ស្ ياب តាំងឯនេះឯងនាំវាថាល្អណាស់យួនហើយឈួតទេហ៎មែនទេមួយក៏មែនបងប្អូនទទួលស្គាល់ឃើញអាកប្បកិរិយានយោបាយរបស់វាប្រហែលជាវាពួកអននេះវាឈួតតាមមេវាឥឡូវចាំមើលយើងតាមមើលឥឡូវនេះផេកសំនឹងស៊ីអត់តន់ឃើញមានចេញយោបល់អីចាំមើលសំនឹងស៊ីវាចេញមកក្បាច់អីមើលវាអូខេទុកឲ្យវារវើរវាយទៅតាមវាយោបក់ចាំសើពួកអានេះគេហៅថាពួកអាធ្វើនយោបាយតាមខ្យល់បក់អាពួកនយោបាយចុងស្រលរេទៅរេមកមិនដឹងគោលដៅនៅកន្លែងណាឲ្យពិតប្រាកដហើយបែបអញ្ចឹងឯងធ្វើគណៈបកនយោបាយអត់ឈ្នះគេទេណ៎អូនណា
គេធ្វើនយោបាយគេមានគោលដៅគេច្បាស់លាស់គេអត់មានហក់ហក់ទៅតាមកម្លាំងខ្យល់នៃសភាពការម្ដងទៅលិចម្ដងទៅកើតម្ដងទៅជើងម្ដងទៅត្បូងអញ្ចឹងប្រជារាស្ត្រខ្មែរវង្វេងណាសំនាងស៊ីបង្រៀនសកម្មជនឯងឲ្យមានគោលជំហរឲ្យច្បាស់លាស់ពេលណាឯងចេញមកអញ្ចឹងធ្វើឲ្យខ្ញុំហ្នឹងប្រជាពលរដ្ឋខ្មែរមើលងាយដល់លោកឯងជាអ្នកដឹកនាំម្ដងវាថាយូនហ្នឹងសត្រូវវាមិនសប្បាយចិត្តទេស្រាប់តែថ្ងៃនេះវាថាគួរតែនាំគ្នារៀនតាមយូនតែហ៊ុនសែនរៀនតាមយូនមើលយូនគេលយហ្នឹងណោះគេទៅសែតគប់អាមេរិកឲ្យលយហ្នឹងណោះវាទៅជាអញ្ចឹងឆ្កៃតិចទៀតយើងនឹងលើកពីបញ្ហាហ្នឹងយកមកលម្អិតបន្តិចតែយើងចង់ទាញអារម្មណ៍ប្រិយមិត្តតើប្រិយមិត្តមានឆ្ងល់ដែរទេពីថ្ងៃមុននេះប្រធានាធិបតីនៃប្រទេសវៀតណាមហោះពីទីក្រុងហាណូយមកបំពេញទស្សនកិច្ច2ថ្ងៃ24 25 25 26អញ្ចឹងហ្នឹងហើយតែទៅស្រុកមិនស្រុកខ្មែរក្នុងពេលដែលប្រទេសគាត់ក្នុងពេលដែលប្រទេសរបស់គាត់មានភារៈមួយដ៏ធំធ្វើជាម្ចាស់ផ្ទះនៃជំនួបកំពូលរវាងអាមេរិកហើយនិងកូរ៉េខាងជើងបែជាប្រធានាធិបតីវៀតណាមហេតុអីបានជាហោះមកជួបជាមួយនឹងអ្នកដឹកនាំខ្មែរទៅវិញចម្លែកដែរទេមកដេចក៏មិនពន្យាពេលចាំអាទិត្យទៀតសិនទៅចាំមក10ថ្ងៃទៀតទៅចាំមក1ខែទៀតទៅចាំមកហេតុអីក៏តក់កហល់មកមកយ៉ាងលឿនមកយ៉ាងអត់មានអ្នកណាដឹងទេជាធម្មតាគណៈប្រតិភូរបស់វៀតណាមដែលថារបស់បរទេសណាមួយមុនទាំងគេមកចូលមកស្រុកខ្មែរនេះយ៉ាងតិចណាស់ក៏យើងដឹង10ថ្ងៃមុនឬកន្លះខែមុនតែនេះអត់ទេបើកាស់2ថ្ងៃមុនមកដល់បន្លាយមែនទេពឹបបានន័យថាវាអត់ព្រៀនទុកទេបងប្អូនចាប់អារម្មណ៍ទេយើងរៀនធ្វើជាម្ចាស់ប្រទេសដែលឆ្លាតវៃយើងគួរតែចាប់អារម្មណ៍ឬមួយក៏បងប្អូនយល់ថាម៉េចហ៎ចម្លែកដែរទេឆ្ងល់ដែរអត់ខ្ញុំឆ្ងល់ហើយតែខ្ញុំមិនដឹងថាគាត់មកដើម្បីបំណងអីយើងមិនយល់ទេតែគាត់ថាវាចម្លែកចម្លែកអ្ហាបាទហើយមកដល់អត់មានអីធំដុំកពួនទេយកលុយ25លានដុល្លារយកមកឲ្យសាងសង់អាគីអីរបស់រដ្ឋសភាណានោះអញ្ចឹងហ៎ហើយខ្ញុំគ្រាន់តែចង់ទាញអារម្មណ៍ឲ្យយើងជាម្ចាស់ប្រទេសនេះកុំចេះតែឲ្យព្រឹត្តិការណ៍វាកន្លងទៅដោយធម្មតាណាឲ្យចេះចាប់អារម្មណ៍ហ៎យល់ហ៎គុណមនីក៏ថាលោមលោម
ំនងខ្ញុំប្រើពាក្យថាទំនងណាស់សំហេតុផលគួរយកជាការបានវៀតណាមហាក់ដូចជាមានអាគោបំណងហាក់ដូចជាមានអកប្បកិរិយាមួយចង់មកលួងលោមកម្ពុជាអានឹងគេហៅថានយោបាយការទូតដល់ផ្អែមល្ហែមមួយដល់ត្រជាក់មួយស្ថិតនៅក្នុងស្ថានភាពដែលបច្ចុប្បន្ននេះកម្ពុជានិងអាមេរិកកំពុងតែមានរអស់រឋានជុំវិញបញ្ហាមួយចំនួនចឹងដាច់ខាតវៀតណាមគេព្រួយបារម្ភខ្លាចប្រទេសជិតខាងពីព្រោះយើងហើយនឹងយើងហើយនឹងជាមួយនឹងវៀតណាមនោះគឺព្រំដែនជាប់គ្នាខ្ញុំយល់ថាអញ្ចឹងលោកម្នាក់អំបញ្បញ់លោកខមមិនថាលួងលោមអកប្បកិរិយាលួងលោមនេះអាចយកជាការបានគេហៅថាថ្នមសភាពការថ្នាក់ថ្នមសភាពការលួងលោមសភាពការបបោះអង្អែលសភាពការកុំឲ្យយើងមានការអអន់ស្រពន់ចិត្តថ្នាំងថ្នាក់ជាមួយនឹងប្រទេសជិតខាងទូយ៉ាងដូចវៀតណាមនេះពីព្រោះនៅសុកសុកវៀតណាមគេធ្វើជាម្ចាស់ផ្ទះទទួលដូណាត្រាំរឿងកូរ៉េខាងជើងក៏អត់បញ្ហាទេអូខេអញ្ចឹងយើងក៏គួរគប្បីក្នុងនាមយើងជាប្រជាពលរដ្ឋខ្ញុំសូមស្វាគមន៍បើសិនជាអកប្បកិរិយារបស់ប្រធានាធិបតីវៀតណាមក្នុងន័យកសាងមិត្តភាពសន្តិភាពជាមួយនឹងប្រទេសកម្ពុជាយើងសូមស្វាគមន៍រីករាយនឹងស្វាគមន៍ហេតុអីពីព្រោះយើងជាប្រទេសជាប់ព្រំដែនគ្នាគេហៅថាភូមិផងរបងជាមួយគ្នារបងរួមគ្នាយើងមិនចង់ឃើញប្រទេសដែលជាប់ភូមិផងរបងគ្នាឥឡូវនេះថ្ងៃនេះបងប្អូនគប់បីត្រូវតែដឹងថាអាហ្វហ្គានីស្ថានហើយនិងឥណ្ឌាបានបាញ់ទម្លាក់យន្តហោះគ្នាទៅវិញទៅមកប៉ាគីស្ថានច្រឡំអាហ្វហ្គានីស្ថានប៉ាគីស្ថានហើយនឹងឥណ្ឌាប៉ាគីស្ថានបាញ់ទម្លាក់យន្តហោះឥណ្ឌាអស់ពីគ្រឿងឥឡូវនេះកងទ័ពឥណ្ឌាបាញ់ទម្លាក់យន្តហោះប៉ាគីស្ថានមកគ្រឿងវិញជាការសងសឹកហើយអាមហាយៈទាំងពីរនឹងសិតតែមានអាវុធបរមាណូនៅក្នុងដៃប៉ាគីស្ថានក៏មានអាវុធបរមាណូឥណ្ឌាក៏មានអាវុធបរមាណូយើងក៏បានឃើញប្រទេសចិនដែលនៅក្បែរគ្នានោះកំពុងតែដាក់ការព្រួយបារម្ភហើយចិនក៏បានចេញសារមួយលួងលោមឲ្យប្រទេសទាំងពីរអត់ធ្មត់បន្តិចទៅបានអត់ឃើញទេ
យ៉ាងណាមិញជាមួយកម្ពុជាហើយនិងវៀតណាមក៏ចុះយើងអត់ចង់ឲ្យមានរអស់ឋានយើងអត់ចង់ឲ្យមានកើតឡើងនៅភ្លើងសង្គ្រាមរវាងប្រទេសនិងប្រទេសក្រោមហេតុផលអញ្ចេះឬក៏ក្រោមហេតុផលអញ្ចោះទេហើយបើចង់កើតសង្គ្រាមបើចង់បាញ់គ្នាកាត់ចាក់គ្នាអានឹងចាំសំរាំងស៊ីមកធ្វើនាយករដ្ឋមន្ត្រីអានឹងចាំឲ្យគាត់លើកទ័ពទៅវាយវៀតណាមវាយអីមិញមកអានឹងយើងមិនដឹងទេអានឹងជារឿងរបស់គាត់តែចំពោះបច្ចុប្បន្នតើបងប្អូនឯកភាពតែទេបើសិនជាយើងហើយនឹងប្រទេសវៀតណាមនៅតែចងមិត្តភាពជាមួយគ្នាបានល្អប្រសើរជាធម្មតាឥឡូវយើងពិនិត្យឃើញមើលចេះសិនប្រិមិត្តយើងនិយាយត្រឡប់ក្រោយបន្តិចវារាប់រយឆ្នាំមកហើយខ្ញុំនិយាយអំពីស្មារតីប្រជាជាតិអាស៊ីប្រទេសអាស៊ីយើងនេះតាំងពីដើមរៀងមកគឺថាយើងអាស៊ីនេះមួយហើយនឹងអាហ្វ្រិកគឺជាប្រជាជាតិដែលតែងតែត្រូវបានពួកអឺរ៉ុបយកមកធ្វើជាទាសករតួយ៉ាងដូចប្រទេសខ្មែរយើង90ឆ្នាំណា90ឆ្នាំចិត្តបាសតវត្តត្រូវធ្លាក់ខ្លួនក្រោមអាណានិគមនិយមរបស់ជនជាតិស្បៃសគឺបារាំងសាសប្រទេសចិនក៏សិតតែត្រូវបានការឈ្លានពានពីពួករញ៉ែអឺរ៉ុបដែរឥណ្ឌាប៉ាគីស្ថានកូរ៉េថៃសិង្ហបុរីម៉ាឡេនិយាយពីស្ទើរតែទាំងអស់គ្មានប្រជាជាតិអាស៊ីណារួចពីកណ្ដាប់ដៃរបស់ពួកអឺរ៉ុបនិងពួកអាមេរិកទេឯកភាពដល់អត់ចំណុចនេះសូមរំលឹកដើម្បីឲ្យក្មួយបានយល់ដឹងបន្តិចទៅប្រវត្តិសាស្ត្រពិភពលោកកន្លងមកហ្នឹងគឺឥឡូវយើងក៏និយាយថាអាហ្វ្រិកយើងនិយាយខាងប្រជាជាតិអាស៊ីយើងប្រជាជាតិអាស៊ីយើងនិយមហៅពួកស្បែកលឿងពួកយើងហៅស្បែកលឿងហើយពួកអឺរ៉ុបពួកអាមេរិកគេហៅពួកស្បែកសនិយាយនេះយើងមិនមែនសំដៅទៅលើការប្រកាន់ពណ៌សម្បល់ឬពុជសាសន៍អ្វីទេតែយើងគ្រាន់តែចង់រំលឹកថាបច្ចុប្បន្ននេះយើងបានសម្លឹងមើលឃើញថាប្រជាជាតិអាស៊ីបានប្រឹងងើបឡើងហើយអ្នកដែលស្ទុះស្ទាងើបមុនគេបង្អស់គឺជប៉ុនក្រោយសង្គ្រាមលោកលើកទី2ប្រជាជាតិជប៉ុនបានងើបឡើង
តំណាងឲ្យប្រជាជាតិស្បែកលឿងរបស់អាស៊ីងើបឡើងធ្វើជាមហាអំណាចទី2លើពិភពលោកខ្ញុំចង់រំខានប្រិមិត្តឲ្យសរសេរឈ្មោះប្រទេសជប៉ុនជប៉ុនពេលដែលជប៉ុនងើបឡើងនោះក្នុងនាមយើងជាប្រជាពលរដ្ឋនៅក្នុងទ្វីបអាស៊ីអាហ្នឹងយើងនិយាយជារួមអាស៊ីជនជាតិអាស៊ីនិយាយដល់ឡែកយើងកម្ពុជាយើងខ្មែរខ្ញុំមកខ្ញុំមានមោទនភាពប៉ុន្តែមិនតែជប៉ុនមិនមែនខ្មែរខ្មែរមិនមែនជប៉ុនតែខ្ញុំឈរលើស្មារតីជនជាតិស្បែកលឿងអាស៊ីដូចគ្នាខ្ញុំមានមោទនភាពជាមួយនឹងប្រជាជនជប៉ុនថានិយាយស្មោះត្រង់ខ្ញុំថាជប៉ុនតំណាងឲ្យប្រជាជាតិអាស៊ីក្នុងនឹងមានយើងផងបានងើបឡើងទៅឈរទន្ទឹមគ្នាជាមួយនឹងពួកស្បែកសអូខេបន្តបន្តទៀតមកយើងឃើញកូរ៉េកូរ៉េខាងត្បូងហើយនៅកូរ៉េខាងជើងណែនៅម្ដុំម្ដុំក្បែរក្បែរនោះឯងក្រុមនេះគេហ្នឹងហើយចិនអម្បូចិននេះឃើញទេគាត់ចិនហ្នឹងគឺងើបក្រោយគេទេងើបឡើងហក់ផុតជប៉ុនមកអញ្ចឹងទាំងជប៉ុនទាំងកូរ៉េទាំងកូរ៉េខាងជើងទាំងខាងត្បូងទាំងចិនឥណ្ឌាប៉ាគីស្ថានអាហ្នឹងក៏សុទ្ធតែជាប្រជាជាតិអាស៊ីពួកនេះសុទ្ធតែបានស្ទុះងើបឡើងដើម្បីអីគឺដើម្បីកុំឲ្យពួកអឺរ៉ុបនិងពួកអាមេរិកវាមើលងាយប្រជាជាតិអាស៊ីកន្លងមកគេហៅពួកប្រជាជាតិអាស៊ីយើងសុទ្ធតែពួកជំងឺប្រជាជាតិនឹងមានជំងឺងើបវាមិនរួចទេសំនឹងតែធ្វើខ្ញុំបំរើឲ្យវាសំទាំងវាមកដាក់អណានិគមនិយមលើយើងតែសម័យនេះយើងក៏បីគ្រប់គ្នាមានមោទនភាពជាមួយនឹងប្រជាជាតិអាស៊ីបងប្អូនយល់ដែរទេដំណាក់កាលនេះប្រជាជាតិអាស៊ីបានធ្វើឲ្យប្រជាជាតិលោកខាងលិចមានការព្រួយបារម្ភយ៉ាងខ្លាំងយល់ដែរទេពួកលោកខាងលិចពួកអឺរ៉ុបពួកអាស្បៃសនិយាយចេះចាប់ចប់ពួកអាស្បៃសតែងតែមើលងាយពួកយើងថាជាប្រជាជាតិអាស៊ីជាប្រជាជាតិអន់ថយជាប្រជាជាតិអន់ប្រាជ្ញាអន់កម្លាំងមីតក៏តូចខូក៏តិចมันអាចប្រៀបជាមួយនឹងពួកមនុស្សស្បែកសបានទេគេខួរគេក៏ឆ្លាតឆ្អឹងគេក៏ធំរៀនគេក៏ខ្ពស់តែឥឡូវនេះចូលក្នុងសតវត្សទី21នេះទី20និង21នេះ
ប្រវត្តិសាស្ត្រពិភពលោកបានធ្វើឲ្យមានការកលាប់ចាក់ហើយបងប្អូនត្រូវមានមោទនភាពពូជសាសន៍ស្បែកលឿងសិនកន្លងមកយើងមិនដែលនិយាយភាសានឹងទេយើងច្រើនតែនិយាយពីរឿងទម្រង់នៅក្នុងកម្រិតប្រទេសយើងឯងប្រទេសកម្ពុជាទេមោទនភាពជាតិខ្មែរជាអីទៅប៉ុណ្ណឹងឯងតែថ្ងៃនេះយើងចង់ទាញអារម្មណ៍បងប្អូនឲ្យមានមោទនភាពអាស៊ីជនជាតិអាស៊ីអាស៊ីនិយមជាស្ដីអ្វីដែលយើងត្រូវមានមោទនភាពគឺយើងមោទនភាពជាខ្លាំងដែលមហាអំណាចលើពិភពលោកគ្មានគូប្រៀបអាមេរិកបានយល់ព្រមមកជួបមកដាក់គូតអង្គុយជជែកគ្នាជាមួយនឹងជនជាតិស្បែកលឿងរបស់យើងគឺកូរ៉េខាងជើងឥឡូវនេះម៉ោងនេះបានដៃថាម៉េចបានដៃថាម៉េចវាមិនមែនជារឿងសាមញ្ញទេវាគួរគបបីអាម៉េចខ្ញុំចង់ឲ្យបងប្អូនពិចារណាអំពីគេហៅថាអតិពលនយោបាយយើងត្រូវចេះពិចារណាមែនគ្រាន់តែចេះសង្កេតទឹកមុខអីដូចអីខាងទូរទស្សន៍ទីកោទូរទស្សន៍អ្នកវិភាគតាមទូរទស្សន៍បាញ់ប៉ុណ្ណឹងឯងយើងត្រូវចេះមើលលក្ខណៈពិសេសរបស់ប្រជាជាតិអាស៊ីយើងទី1មហាយៈតំណាងឲ្យពួកស្បែកសភ្នែកប្រាក់ដូណាល់ត្រាំគឺអាមេរិកសុខចិត្តមកជួបជាមួយនឹងកូរ៉េខាងជើងដែលជាកូនប្រទេសមួយក្រីក្រតែជាមហាអំណាចបរមាណូក្របបែកបល័យលោកមានកម្មជ្រួចឆ្លងទ្វីបអាចបាញ់កូរ៉េមានលទ្ធភាពអាចបាញ់ឆ្លងទ្វីបកម្មជ្រួចរបស់កូរ៉េខាងជើងអានឹងគេហៅថានេះហើយជាឥទ្ធិពលរបស់ប្រជាជាតិអាស៊ីយើងដែលយើងកប់បីមានមោទនភាពបងប្អូនយល់ពាក្យហ្នឹងខ្ញុំនិយាយទេវាគួរណាស់តែចែកក្នុងនាមសហរដ្ឋអាមេរិកជាប្រទេសធំវាគួរណាស់តែជំនួបអាមេរិកដូណាល់ត្រាំជាមួយនឹងគីមចុងអ៊ុនគួរតែជួបនៅអឺរ៉ុបឬមួយក៏គួរតែជួបគ្នានៅអាមេរិកមិនគួរណាអាមេរិកជិះយន្តហោះឆ្លងទ្វីបមកជួបនៅលើទឹកដីអាស៊ីយើងលេយើងទេជួបលើកទី1នៅណាសិង្ហបុរីមិនអាស៊ីក្នុងអាស៊ានេះអាស៊ីនេះក្នុងអាស៊ានទៀតឥឡូវជួបលើកទី2នៅទីក្រុងហាណូយជាប្រទេសក្នុងចំណោមអាស៊ានទៀតពីដោះបានដែរថាម៉េច
បានន័យថាអាមេរិកកំពុងតែបន្ទាបខ្លួនអត់ហ៊ានក្អេងក្អាងជាមួយនឹងប្រជាជាតិអាស៊ីទេយល់ដែរអត់អានេះខ្ញុំនិយាយអំពីពីរឿងប៉ិតទៅយើងកប់បីសម្លឹងមើលឃើញអញ្ចឹងឯកភាពដែរអត់មើលឃើញដូចអ្វីដែលយើងលើកនេះទេខ្ញុំប្រឹងបញ្យលនេះដើម្បីឲ្យបងប្អូនគាត់ទៅយល់ថាឥទ្ធិពលប្រជាជាតិអាស៊ីវាកំពុងតែហក់ឡើងហើយអញ្ចឹងហើយយើងទាំងអស់គ្នាត្រូវចេះសាមគ្គីគ្នាឡើងពួកអាស៊ីនេះមិនគួរឆ្លោះគ្នាទេត្រូវឈរលើស្មារតីអាស៊ីនិយមឥឡូវនេះមិនទាន់ស្អីណាផងឥណ្ឌាហើយនិងប៉ាគីស្ថានទឹកអានោះក៏អាស៊ីដែរដាក់ទឹមលោតារបូតធំលែងបានប្រឡែងអរិញឯអាកំជ្រួចភ្ជាប់ក្បាលបរិមាណណូទៅតោគ្នាគុំក្រាំងវីវ៉ូបណ្ដោយវីវ៉ូបណ្ដោយអាមហាយៈបរិមាណណូទាំងពីរនេះហើយប្រទេសឥណ្ឌាហើយនឹងប៉ាគីស្ថាននឹងមានឆ្ងាយពីយើងប្រហែលនៅខាងជើងយើងឆ្លងតែប្រទេសឡាវប្រទេសភូមាទៅបន្តិចហ្នឹងតែប្រហែល10,000គីឡូណាហើយបើវាផ្ទុះអាហ្នឹងឡើងស្មានតែយើងហ្នឹងបានស្រួលហ៎អាហ្នឹងអាចចំនួនគ្នាឯងនៃប្រជាជាតិអាស៊ីយើងអត់ចង់អញ្ចឹងបានថាយើងគ្រប់គ្រងយើងគ្រប់គ្រងចិនដែលដាក់ការព្រួយបារម្ភឲ្យអង្វរកឲ្យឥណ្ឌានិងប៉ាគីស្ថានកុំឆ្លោះគ្នាបានអត់គួរនាំគ្នាកសាងប្រទេសរៀងរៀងខ្លួនពង្រឹងជំហរប្រកួតប្រជែងជាមួយនឹងពួកអាស្បែកសនេះអ្វីដែលខ្ញុំចង់និយាយបងប្អូនណានៅពីក្រោយខ្នងកូរ៉េខាងជើងណាគេរុស្ស៊ីហើយទាំងចិនណាមែនឬមួយក៏មែនរុស្ស៊ីក៏ប៉ុន្តែតែពួកនឹងស្បែកសមែនក៏ប៉ុន្តែមានរួននៅក្នុងប្លុកអាស៊ីរុស្ស៊ីប្រទេសរុស្ស៊ីសូវៀតនៅក្នុងអាស៊ីដែរពាក់កណ្ដាលអាស៊ីពាក់កណ្ដាលអឺរ៉ុបចិនឃើញទេនៅពីក្រោយខ្នងឈោខាងកូរ៉េខាងជើងអានោះមិនប្រាប់ក៏បងប្អូនអាចយល់បានដែរមែនទេយើងកប់បីឈោខាងប្រជាជាតិអាស៊ីគ្នាយើងខ្ញុំចង់និយាយប៉ុណ្ណឹងបងប្អូនយល់ដែរទេយើងខុសពីសំរាំងស៊ីសំរាំងស៊ីតែងយកប្រជាជាតិអាស៊ីនេះជាសត្រូវពីព្រោះសំរាំងស៊ីមានសញ្ជាតិជាបារាំងសេះគាត់ទៅធំធាត់ដឹកក្តីនៅឯអឺរ៉ុបនៅបារាំងខ្មែរប្រឆាំងដតីទៀតដែលជាសាវកគ្រប់គ្រងសំរាំងស៊ីសត្វតែមានសញ្ជាតិ2
ពួកនោះស៊ីក្អែលស៊ីញើសស៊ីឈាមរបស់ពួកអឺរ៉ុបនិងពួកអាមេរិកពួកអាស្បៃសវាតែងតែចង់អោសប្រទេសយើងឲ្យតែឱនក្បាលដាក់ពួកអាស្បៃសក្នុងពេលដែលពួកស្បែកលឿងពួកយើងនេះកំពុងតែជំលើកខាងដើមនេះគឺកំពុងតែរួមគ្នាដើម្បីងើបឬបំរះពីការជិះជាន់របស់ពួកអាស្បៃសអ្វីដែលកូរ៉េខាងជើងកំពុងតែធ្វើរាល់ថ្ងៃហ្នឹងហើយនឹងបានធ្វើកន្លងមកគឺក្នុងន័យដើម្បីប្រកួតប្រជែងគ្នាដើម្បីទប់ទល់គ្នាជាមួយនឹងអាមេរិកកាំងជាមួយនឹងពួកអាស្បៃសហើយគ្នាធ្វើបានជោគជ័យហើយឥឡូវហ្នឹងខ្ញុំទទួលស្គាល់ថាកូរ៉េខាងជើងបានជោគជ័យជោគជ័យរឿងអីជោគជ័យរឿងត្រង់ថាអាមេរិកព្រមឲនក្បាលមកជជែកជាមួយនឹងកូនប្រទេសទូចមួយបងប្អូនកូរ៉េខាងជើងខ្ញុំហ៊ាននិយាយថាបើប្រៀបជាមួយនឹងអាមេរិកវាធំហ៎ហើយដល់កូរ៉េខាងជើងព្រះបងប្អូនទទួលស្គាល់ឃើញអញ្ចឹងឯងអានេះយើងនិយាយអំពីតម្លៃនៃការទូតអតិពលគឺអាមេរិកពិតជាបានកំពុងតែដាក់ការព្រួយបារម្ភខ្លាំងណាស់ជាមួយនឹងកូរ៉េខាងជើងទើបឥឡូវនេះមកសម្របសម្រួលបញ្ចុះបញ្ចូលប្រឹងបញ្យលវិធីប្រឹងបញ្យលលើកទី1នៅអរិញ្ញាសិង្ហបុរីអាមេរិកបានត្រូវបរាជ័យដោយសារខាងកូរ៉េខាងជើងអត់ធ្វើតាមអាមេរិកនៅតែបាញ់ផ្លោងនៅតែសាក់អាវុធប៉ាម៉ាណូជាហោហែអត់ព្រមរំលាយសភាវុធចោលឥឡូវនេះយើងឃើញដូណាល់ត្រាំបានប្រើយុទ្ធសាស្ត្រយកទឹកដីប្រទេសវៀតណាមធ្វើជាកន្លែងជួបជុំរវាងអាមេរិកហើយនិងកូរ៉េខាងជើងអ្នកវិភាគនយោបាយមួយចំនួនគេកំពុងតែចាប់អារម្មណ៍ថាដូណាល់ត្រាំបែរចាប់អារម្មណ៍ត្រាំបានសរសេរនៅក្នុង Twitter របស់គាត់រួចបាត់ហើយគាត់ថាសូមឲ្យកូរ៉េខាងជើងរៀនសូត្រតាមប្រទេសវៀតណាមមាននរណាបានទទួលព័ត៌មាននេះទេអត់ត្រាំបាននិយាយអញ្ចឹងក៏បើតែខ្ញុំនឹងទទួលព័ត៌មានវាមិនត្រឹមត្រូវមែនទេអត់អាមេរិកបានប្រកាសឲ្យកូរ៉េខាងជើងសម្លឹងមើលមកប្រទេសវៀតណាមយកវៀតណាមធ្វើជាគ្រូធ្វើជាគំរូនិយាយរួមមកខ្លីថាឲ្យរៀនសូត្រពីវៀតណាមមែនទេអត់បងប្អូនមានឃើញព័ត៌មាននេះទេអត់អញ្ចឹងបានតែថាម៉េចបានតែថាម៉េចនិយាយអំពីរឿងឥឡូវយើងលើកគ្នានិយាយអំពីរឿងវៀតណាមហើយនឹងលទ្ធិវៀតណាមស្តង់ដាររបស់វៀតណាមគឺស្អីគេមានណាអាចឆ្លើយត្រូវអត់កុំនេះវៀតណាមគឺជាប្រទេសកុម្មុយនីសគ្មានស្តង់ដារប្រជាធិបតេយ្យ
គ្មានស្តង់ដាគោរពសិទ្ធិមនុស្សទេហេតុអីអាមេរិកបែរជាមកលើកដំកើងប្រទេសវៀតណាមធ្វើជាគំរូទៅវិញក្នុងពេលដែលប្រទេសអាមេរិកក្នុងពេលដែលអ្នកនយោបាយរបស់អាមេរិកស្រែកឲ្យប្រទេសខ្មែរយើងថាប្រទេសខ្មែរយើងជាប្រទេសដែលគ្មានលទ្ធិប្រជាធិបតេយ្យយើង5ឆ្នាំយើងបោះឆ្នោតម្ដងវាថាយើងបោះឆ្នោតខ្លាំងខ្លាយវាអត់យល់ទេតែអាវៀតណាម50ឆ្នាំហើយវាអត់ដែរបោះឆ្នោតសោះអត់ដែរសោះទៅទេមែនអត់ប្រទេសវៀតណាមអត់ដែរបោះឆ្នោតទេតាំងពី75ក៏កើតគេបង្រួបបង្រួមវៀតណាមខាងជើងនិងខាងត្បូងចូលគ្នាជាប្រទេសតែមួយមកអត់ដែរស្គាល់អ្វីទៅដែលហៅថាបោះឆ្នោតទេគ្មានគណៈបកប្រឆាំងទេអាណាប្រឆាំងយកឲ្យបាញ់ចោលមែនឬមួយក៏មែនហេតុអីបានជាថ្ងៃនេះពេលនេះយើងបែរជាឃើញដូណាល់ត្រាំលើកសរសើរប្រទេសវៀតណាមជាគំរូនៅលើពិភពលោកជាប្រទេសតែមួយគត់ដែលកូរ៉េក៏បីរៀនសូត្រតាមកូរ៉េខាងជើងឃើញអានេះបានន័យថាម៉េចក្នុងនាមយើងជាប្រជាជាតិអាស៊ីមួយរូបយើងអើយដែលត្រាំមិនប្រកាន់និន្នាការនយោបាយបានន័យថាអញ្ចឹងហ่ะបានន័យថាអាមេរិកអត់ប្រកាន់កុម្មុយនីសអត់ប្រកាន់មិនកុម្មុយនីសអីទេសំខាន់ឲ្យតែត្រូវគ្នាជាមួយនឹងអាមេរិកអញ្ចឹងមែនទេចង់ឯងបោះឆ្នោតឬក៏មិនបោះឆ្នោតឬក៏ប្រាច់ការយ៉ាងម៉េចវាអត់ខ្វល់ទេសំខាន់ឲ្យតែមានប្រយោជន៍អញ្ចឹងអាឥឡូវយើងតាមសំណួរវិញពេលនេះក្នុងស្ថានភាពបែបនេះយើងឃើញពួកខ្មែរប្រឆាំងទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកបានសរសេរនៅក្នុងទំព័រ Facebook របស់ខ្លួនលើកសរសើរប្រទេសវៀតណាមថាប្រទេសវៀតណាមកំពុងតែរីកចម្រើនហេតុអីក៏ខ្មែរយើងមិនក៏មិនចេះខ្មាស់វៀតណាមអញ្ចឹងអូខេហេតុអីក៏ខ្មែរយើងនៅប្រទេសជាប់គ្នាជាមួយនឹងវៀតណាមដែរហេតុអីក៏មិនព្រមរៀនសូត្រតាមវៀតណាមខ្ញុំបានឃើញផ្ទាល់ភ្នែក Fresh News គេបានបង្ហោះព័ត៌មានមួយថាប្រទេសវៀតណាមបានកម្មង់ទិញយន្តហោះ110គ្រឿងពីសហរដ្ឋអាមេរិកនៅលើតុកចុះហត្ថលេខានោះមួយខាងគឺអាមេរិកមួយខាងគឺវៀតណាមស្រីទៀតអ្នកចុះហត្ថលេខានោះមានតំណាងបានឃើញអត់
ុះពីព្រឹកវិញវៀតណាមទិញ110គ្រឿងយន្តហោះយន្តហោះស៊ីវិលហ្មងយន្តហោះចម្បាំងយន្តហោះជំនួយពួកប្រជាបានហក់ចូលទៅខមមិននៅក្នុងនោះរាប់រយខមមិនខ្ញុំអោសមើលខ្ញុំចង់ដឹងមើលណាគេខមមិនមានយោបល់មិនខ្លះបងប្អូនតើអស់សិតតើវាយប្រហារមកលើរដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាសិតតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអត់ចេះរៀនសូត្រពីយួនទេណែវាទៅចេះអូខេឥឡូវយើងចង់លេងក្បាច់គេហៅថារុញទូកបដោយទឹកបន្តិចខ្ញុំរងចាំមើលពីពួកនេះគឺគ្រាន់តែជាយោបល់របស់សកម្មជនធម្មតារបស់សំឡេងស៊ីទេខ្ញុំកំពុងតែចាំមើលប្រតិកម្មរបស់សំឡេងស៊ីបើសិនជាសំឡេងស៊ីចេញប្រតិកម្មបែបនេះដែរល្អមើលណាស់យើងសំតាំងសំនួរថាអូខេបើឯងឲ្យកម្ពុជារៀនសូត្រតាមវៀតណាមបានតាធ្វើបានតាធ្វើបានដាក់ប្រទេសនេះឯកបកគ្មានបកប្រឆាំងអាណាប្រឆាំងយកបាញ់ចោលអាណាប្រឆាំងចាប់ឯងយកយត់គុកហើយព្រមអត់អតិសេយហើយអូខេដែរទេពីពួកឯងអញរៀនតាមគេឲ្យយើងរៀនតាមវៀតណាមបើរៀនតាមវៀតណាមជាបឋមគឺត្រូវកែរបបសិនអត់មានសេរីពហុបកអីទាំងអស់មិនចឹងពួកអានឹងជាបឋមទៅរៀនតាមចឹងសិនអាណាគ្រប់គ្រងសំរងស៊ីអាណាគ្រប់គ្រងកឹមសខាយកឯងវៃញាត់ខ្នោះវៃគុកបាញ់ចោលអានឹងវៀតណាមគេធ្វើចឹងជាបឋមទៅចឹងសិនរួចហើយចាំអញកសាងសេដ្ឋកិច្ចទៅជាមួយអាមេរិកតាមក្រោយចឹងហ៎ឯងអូខេដែរទេហ៎បងប្អូនជួយពិចារណាមើលអានឹងលែងមានបោះឆ្នោតហើយអត់មានបោះឆ្នោតទេព្រោះយើងធ្វើឯងដូចវៀតណាមពួកឯងកំពុងទៅសើអញរៀនសូត្រតាមវៀតណាមទៅរួចអត់ឯងចង់បានចង់អត់ហើយអាទីសេងហើយទៅដេញអញទៅវត្តវិញអញគេឯងកំពុងតែទៅសើយួនណាថាឲ្យហ៊ុនសែននឹងរៀនតាមយួនណាឥឡូវឧបមាថាឥឡូវបើសិនជាយើងនាំគ្នាមើលឃើញថាវៀតណាមគេដើរត្រូវអូខេកែរដ្ឋធម្មនុញ្ញព្រឹបកែព្រឹបបាទរាជានិយមក៏ប៉ុន្តែអត់មានអីណាអីប្រជាធិបតេយ្យសេរីពហុបកទេសេរីតែមានតែបកមួយហើយព្រមអត់ពូវៀតណាមមានបកកុំនីវៀតណាមមួយគេដឹកនាំប្រទេសគេហើយថាគណៈបកប្រជាជននឹងកុំនីទៀតចុះប្រកាសហ្មងគណៈបកកុំនីប្រជាជនកម្ពុជាចឹងហ្មងឲ្យទៅចឹងហ្មង11បានអត់មាន2ទេហ
ឯមិនដែរអាទីសេងឯងមិនទៅទៅជាអញសួរឯងហែសុខចិត្តគេឯងមិនដែរឯងខមមិនខ្លួនឯងតាអានឹងគេហៅថាក្បាច់រុញទូកបដោយទឹកវាខ្ជិលឲ្យមានបញ្ហាកុំឲ្យធ្វើនេះគឺដើម្បីស្របតាមស្មារតីដែលបងប្អូនចង់បានខ្មែរតែមួយមែនតែអត់បើចង់បានស្មារតីរួបរួមគ្នាខ្មែរតែមួយត្រូវតែមានបកដឹកនាំតែមួយដូចចិនអញ្ចឹងចិនទៅតែមួយអញ្ចឹងយួនអញ្ចឹងមួយអញ្ចឹងមិនដែរអានឹងឯងស្មារតីខ្មែរតែមួយអានេះភ្លឺទេឯងខ្មែរតែមួយគឺមានតែប៉មួយឯងអានឹងហៅខ្មែរតែមួយឯងតែមានប៉ពីរគឺអានឹងខ្មែរពីរបាត់ហើយសំឡេងវាពីរបាត់ហើយអាមួយតលិចអាមួយទៅកើតចែកលោតែមានប៉10ខ្មែរ10អានឹងចឹងសេរីពហុប៉ាំងអញ្ចឹងឲ្យខ្មែរតែមួយវាទាល់តែមានប៉តែមួយបាត់ហើយហើយពួកឯងទាំងអស់គ្នានឹងគឺយកបាញ់ចោលអាណាសំដែងមតិប្រឆាំងបាញ់ចោលអាណាសំដែងមតិប្រឆាំងបាញ់ចោលពួកអានឹងគុំនេះគេផ្ដាច់ការអញ្ចឹងណាហើយយើងនាំគ្នារស់ស៊ីចិនក៏យើងរស់អាមេរិកក៏យើងរស់ទៅអញ្ចឹងពីព្រោះវៀតណាមរងថ្ងៃហ្នឹងចិនក៏វាចាប់អាមេរិកក៏វាចាប់បារាំងក៏វាចាប់វៀតណាមរងថ្ងៃវាចឹងហើយយើងរងថ្ងៃក៏អញ្ចឹងដែរយើងរងថ្ងៃក៏អញ្ចឹងដែរចិនក៏យើងចាប់អាមេរិកក៏យើងចាប់តែមកពីអាមេរិកនិងពួកអឺរ៉ុបខ្លួនឯងវានៅតែប្រកាន់អញ្ចឹងបានន័យថាម៉េចបានន័យថាយួនអាចផ្ដាច់ការបានខ្មែរផ្ដាច់ការបានទេអានឹងវាអញ្ចឹងប្រទេសនៅក្នុងប្លុកអាស៊ាននេះមានអ្នកដែលមានរបបគ្រប់គ្រងប្រទេសអន់ជាងខ្មែរយើងច្រើនណាស់ឥឡូវយើងបាយរៀបរាប់ឯងយើងរៀបរាប់តាពីនៅក្បែរយើងហ្នឹងបានខ្ញុំនិយាយពីអាហ្នឹងនិយាយអំពីលទ្ធិនិងសេរីភាពឯងយួននេះមួយថៃនេះពីរថៃរដ្ឋបហាឯងអាណាឈ្នះស្នត់យករត់ក្រោកពាត់យកអំណាចមកវិញអាមេរិកវាអត់ថៃទេអត់ថៃតែខ្មែរមួយគឺអត់បានមិនដឹងមិនដឹងថាម៉េចបានវាមកយកកាន់តែខ្មែរនឹងមួយម៉េចអញឆ្ងល់ហ្មងអាវាថៃវាថៃបានជាខ្មែរយើងធ្វើមិនចេះត្រូវវាចាប់អញ្ចឹងហ៎បងប្អូនឥឡូវស្រោពេលហ្នឹងក្នុងពេលឥឡូវហ្នឹងហ៊ុនម៉ាណែតកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតនៅពេលកាំងហើយឮថានឹងត្រៀមធ្វើសម្មយុទ្ធនិមាសនិមាសប្រហែលថ្ងៃអោះហើយសម្មយុទ្ធនឹងម្ដងនេះធ្វើនៅព្រំដែនវៀតណាមទៀតណែបើទៅចេះមានអ្នកទទួលព័ត៌មានហ្នឹងឯងឥឡូវទៅឯងពេលកាំងបងប្អូនមានដឹងព័ត៌មានហ្នឹងឯងហ៊ុនម៉ាណែតឥឡូវនេះគឺដឹកនាំគណៈប្រតិភូកងទ័ពថ្មើរជើងណោះនៅពេលកាំងអានឹងអញ្ចឹងវា
យើងគ្រាន់តែចង់ជម្រាបបងប្អូនថាយើងក្នុងនាមយើងជាប្រជាពលរដ្ឋកប់បីថាតាគួរផ្ដល់យុត្តិធម៌ឲ្យប្រជាពលរដ្ឋខ្មែរខ្លះផងទៅអស់លោកបោះឆ្នោតក៏នៅតែខុសមិនបោះឆ្នោតក៏ខុសធ្វើអីក៏ខុសឲ្យធ្វើម៉េចឲ្យធ្វើម៉េចធ្វើម៉េចបានអស់លោកទៅពូនេះវាតល់តែឲ្យសំនាងស៊ីមកដឹកនាំឆារបបនេះចោលឆាបំណុលធនាគារចោលរឹបអូសយកដីធ្លីអ្នកមានយកមកចែកឲ្យអ្នកក្រមិនឲ្យឆាបំណុលអានឹងបានគេសុខចិត្តតែបានអាមេរិកព្រមងក់ក្បាលអញ្ចឹងវាអត់ខុសអីពីសុខកុំនេះដែរណាមានខុសអីពីអពតឥឡូវសំរងស៊ីចង់មកឆាប្រទេសអត់មានឃើញពួកអឺរ៉ុបពួកអាមេរិកណាគេយកចិត្តទុកដាក់ជាមួយនឹងអីនេះសំរងស៊ីសោះអត់អើកតាមការពិតវាសំតែអញ្ចឹងមែនប្រិមិត្តពីព្រោះសំរងស៊ីវាអត់មានតួនាទីអ្វីនៅក្នុងក្របខណ្ឌនយោបាយស្រុកខ្មែរអញ្ចឹងវាអត់ចម្លែកទេគាត់ស្រែកអីក៏ស្រែកទៅគាត់ទៅអាមេរិកក៏គេមិនស្ដាប់អឺរ៉ុបក៏គេមិនស្ដាប់ដែរបងប្អូនឲ្យយល់ចំណុចហ្នឹងណាខ្ញុំលើកបាញ់មែងថាហេតុអីបានជារាល់អលែងគោលដៅរបស់សំរងស៊ីស្រែកទាំងបាម៉ានហេតុអីក៏គ្មានប្រតិកម្មអីពីអាមេរិកឬក៏ប្រតិកម្មពីអឺរ៉ុបមកពីសំឡេងគាត់ជាសំឡេងក្រៅផ្លូវការបងប្អូនអាចខមមិនបានគេហៅថាក្រៅច្បាប់សហគមន៍អឺរ៉ុបហើយនិងអាមេរិកបងប្អូនមានដែលឃើញពួកគេចេញសេចក្តីថ្លែងការណ៍គាំទ្រសំរងស៊ីអត់ដែរសុខដូចឆោតមានដែលឃើញសហគមន៍អឺរ៉ុបមានដែលឃើញអូស្ត្រាលីមានដែលឃើញអាមេរិកកាំងគេចេញសេចក្តីថ្លែងការណ៍គាំទ្រយោបល់ផ្សេងផ្សេងគំនិតគោលនយោបាយផ្សេងផ្សេងរបស់សំរងស៊ីដែរទេ No គឺគ្មានហេតុអីដោយសារតែសំរងស៊ីជាមនុស្សក្រៅច្បាប់ណាអាហ្នឹងយើងក្នុងនាមយើងជាប្រជាពលរដ្ឋយើងត្រូវតែចេះមើលអាបញ្ហាហ្នឹងតែបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងចេះថ្លែងចុះគេចាប់អារម្មណ៍គេថាណែថ្លែងនេះក្តៅណែសេចក្តីថ្លែងការណ៍របស់លោកនាយករដ្ឋមន្ត្រីកាលពីថ្ងៃនេះគឺអានេះត្រជាក់អានេះអ៊ុនអានេះក្តៅគេយកសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅវិភាគទៅវាយតម្លៃមែនឬមួយក៏មែនក៏ប៉ុន្តែសហគមន៍អន្តរជាតិអត់ដែលយកសម្ដីរបស់សំរងស៊ីយកទៅវិភាគទេយកតែចាប់អារម្មណ៍ទេអាហ្នឹងយើង
យើងមើលឲ្យឃើញការពិតពីតម្លៃតម្លៃខ្លួនរបស់សំរាមស៊ីលើឆាកនយោបាយអន្តរជាតិសោនមែនទេមើលខ្ញុំអានខមមិនតិចមើលណាអត់គេនេះហើយយើងនិយាយការពិតសំបីតែគាត់ថ្លែងស្អីណាគាត់ត្រូវចូលមកប្រទេសចូលមកអីអីណាអត់មានឃើញអីទីក្រុងវ៉ាស៊ីនតោនឬមួយក៏អអស្អីសេតវិមានគេចេញសេចក្តីថ្លែងការណ៍គាំទ្រដំណើរវិលត្រឡប់របស់អៃអាដាមសាំណាំងស៊ីផេះអសភាអឺរ៉ុបអត់មានឃើញអាសភាអឺរ៉ុបណាគេចេញសេចក្តីថ្លែងការណ៍ថាអូខេសភាអឺរ៉ុបសូមគាំទ្រការវិលត្រឡប់វិញរបស់លោករបស់អៃអាដាមសាំណាំងស៊ីផេះអត់ឃើញអូសាលីអត់មានឃើញអីណាអូសាលីអីញូវសេឡង់អីគេចេញសេចក្តីថ្លែងការណ៍អឺសូមគាំទ្រការវិលត្រឡប់របស់លោកសំណាំងស៊ីផែអត់តមែនទេចង់វាអត់ចម្លែកទេណាបងប្អូនបានន័យថាពិភពលោកនេះគេចេះគេយល់មែនគេល្ងងទេអាមេរិកក៏មិនល្ងងដែរអឺរ៉ុបក៏មិនល្ងងដែរគេអត់និយាយចូលសំរាមស៊ីទេតែគេនិយាយគ្នាជាមួយរដ្ឋាភិបាលកម្ពុជាគេនិយាយគ្នាតថ្លៃគ្នាខុសត្រូវគេអត់ដឹងទេតែគេនិយាយគ្នាជាមួយហ៊ុនសែនគេនិយាយគ្នាជាមួយរដ្ឋាភិបាលទីក្រុងភ្នំពេញបានដែរថាម៉េចបានដែរថាម៉េចបានដែរថាគេទទួលស្គាល់ជាផ្លូវការភិក្ខីខ្មែរដែលគប់បីគេជជែកគ្នាគឺរដ្ឋាភិបាលទីក្រុងភ្នំពេញមែនឬមួយក៏មែនបើមែនសុំអូខេម្នាក់មួយអានឹងនិយាយឲ្យការពិតអានេះខ្ញុំនិយាយអំពីអរិញនយោបាយការបរទេសភាគច្រើនហ្នឹងឯហ្នឹងមែនដែរទេបើមែនសុំអូខេម្នាក់មួយពីព្រោះនេះគឺជារឿងប៉ិតសុំម្នាក់មួយអូខេម្នាក់មួយឥឡូវចិត្តបាន1000អ្នកឯងសៀម្នាក់មួយទៀតអូខេម្នាក់មួយហើយសៀម្នាក់មួយហើយឡើងឲ្យបាន1K ជាងតិចទៅព្រោះថ្ងៃនេះវាជារឿងសំខាន់ណាស់ប្រិមិត្តណ៎អូខេដាក់តុកតាអូខេក៏បានបាទអឺ yes ក៏បានអូតុកតាមួយ yes អានឹងយើងគ្រាន់តែចង់ជម្រាបជូនប្រិយមិត្តឲ្យរៀនចេះវាយតម្លៃទៅលើភាគីអ្នកនយោបាយនៅស្រុកខ្មែរមែនបានន័យថាយើងចេះតែគ្រប់គ្រងរដ្ឋាភិបាលយើងរស់នៅទីក្រុងភ្នំពេញក៏ចេះតែស្រែកមិនមែនទេយើងនិយាយមានហេតុផលឥឡូវនេះខែក្រោយនេះថ្ងៃទីជាង10នេះ12 13នេះគណៈប្រតិភូរបស់សំរាំងស៊ីគេចាត់តាំងឲ្យទៅស្រែកអង្វរកនៅអាមេរិកដើម្បីសុំការគ្រប់គ្រងដូចខ្ញុំលើកឡើងបាញ់មិញអញ្ចឹងទៅសុំការគាំទ្រពីសហគមន៍អន្តរជាតិជាពិសេសនៅអាមេរិក
ដើម្បីឲ្យគេគ្រប់គ្រងការវិលត្រឡប់មកវិញរបស់សំរងស៊ីដឹកនាំដោយសំរងស៊ីក៏មិនដឹងដៃមូសុខួរឬមួយក៏អេងឆៃអៀមក៏មិនដឹងទេប្រហែលជាតាមមើលប្រហែលសំរងស៊ីមិនហ៊ានហោះទៅអាមេរិកទៀតទេប្រហែលជាឲ្យតាមមូសុខួរហើយនឹងអេងឆៃអៀមឯងទៅធ្វើកិច្ចការហ្នឹងតែខ្ញុំមើលគេសរសេរក្នុងប្រធានបទរបស់គេគោលដៅរបស់គេគឺទៅសុំអង្វរឲ្យបរទេសនៅអាមេរិកទាំងអង្គការសង្គមស៊ីវិលទាំងមិនស៊ីវិលទាំងរដ្ឋការទីក្រុងអាលេងណែស្អីអាវ៉ាស៊ីនតោនអីចឹងឬមួយក៏ញូវយ៉កអីចឹងទៅដើម្បីសុំឲ្យបរទេសគ្រប់គ្រងដំណើរមាតុភូមិនិវត្តរបស់លោកសំរងស៊ីម៉ោងនេះហើយទៅដើមបរគេឲ្យគេគ្រប់គ្រងបើគេចេះគ្រប់គ្រងបើគេយល់ថាលោកសំរងស៊ីជាមនុស្សអ្នកនយោបាយដែលគប្បីគេយកជាការណាមិនបាច់លោកស្រីឯងនាំគ្នាទៅកេះខ្នងគេសុំការគ្រប់គ្រងទេគាត់តែលឺសំរងស៊ីស្រែកខ្វាក់អញ្ចឹងណាគេនឹងចេញញាត់មួយគ្រប់គ្រងបាត់ហើយឲ្យយល់ផងឬថាប្រងទៅសុំអង្គការសហវិជាជាតិឲ្យគ្រប់គ្រងសំរងស៊ីធ្វើដំណើរវិលត្រឡប់ចូលប្រទេសផែផែអង្គការសហវិជាជាតិគេអត់មើលមុខឯងទេពីពួកឯងវានៅក្រៅច្បាប់ក្រៅក្របខ័ណ្ឌនយោបាយហើយវាយល់ផងរឿងវានៅកន្លែងហ្នឹងណាប្រិមិត្តហើយឥឡូវយើងសុំបដូររឿងបន្តិចតែមិនឆ្ងាយចេញពីអាមេរិកទេមិនឆ្ងាយចេញពីអាមេរិកទេអឺខ្ញុំសង្ឃឹមថានេះមើលខ្ញុំអូខេនេះមានរឿងល្អសោចមួយខ្ញុំចាក់ជូនឲ្យប្រិមិត្តអង្គប្រុសប្រាយរបស់យើងมันមានលើកពីរឿងបញ្ហាសុនដរាមែនទេឥឡូវសូមស្ដាប់សុនដរាគេតបតជាមួយនឹងអង្គប្រុសប្រាយយើងតិចមើលខ្ញុំ play ឲ្យបងប្អូនស្ដាប់មិនអាចធ្វើអ្វីបានប៉ុន្តែរួមចាំតែថ្ងៃផ្លាស់ប្ដូរមកដល់ពួកគេនឹងស្ដាប់សុនដរាតិចណាប្រិយមិត្តអាចឆ្ងល់ប្រហែលជាមានបងប្អូនសុនដរាភ័យឡើងស្លេកមុខបងប្អូន CVP ឬក៏ PM ស្ដាប់ណាគាត់កំពុងទៅទស្សនានៅទីនេះគាត់ចុះចុះសុនដរាដឹងពីណាមកចេះដោយសារតែគណៈបកប្រជាជនមានគណៈបកសង្គ្រោះជាតិអញ្ចឹងហើយគណៈបកសង្គ្រោះជាតិនៅក្នុងគណៈបកប្រជាជនណាសិតតែឧត្តមសេនីយ៍ឡើងទៅអាយូយសិតតែឧត្តមសេនីយ៍ឡើងទៅអាយ៉ាអញ្ចឹងសំបើមែនខ្ញុំនិយាយទៅចុះម៉េចនៅពេលអ្នកដែលខ្លាចអាកម្លាំងហ្នឹងណា
សុនឥឡូវវាបាញ់ចាប់ដើមចុះប្រតិបត្តិការពង្រឹងដើម្បីមេដើម្បីចបាច់មើលថាតើនរណាស្មោះត្រង់ជាមួយនឹងហ៊ុនសែននរណាលួចទៅគ្រប់គ្រងសមរង្ស៊ីប៉ុន្តែគ្រាន់តែវាបាញ់គាត់ចុះទៅនឹងមានន័យថាកងយុទ្ធពលខេមរៈភូមិន្ទនឹង PM នៅក្នុងក្រុងនៅក្នុងខេត្តទាំងអស់បាត់ទំនុកចិត្តបាត់ហើយមនុស្សបើទុកចិត្តគេអត់ទៅត្រួតទេប៉ុន្តែគេប្រើពាក្យសំណេះសំណាលបងប្អូនចាប់ពីថ្ងៃទី1ឡើងទៅហើយគេមានផែនទទួលខុសត្រូវរៀបចំផែនការយុទ្ធសាស្ត្រដែលនៅក្នុងនោះត្រួតពិនិត្យទៅលើកម្លាំង PM ចំនួន743នាក់នៅក្នុងរាជធានីភ្នំពេញដែលគេចាត់ទុកជាកម្លាំងស្នូលរដ្ឋនីនឹងចាន់វាសនារីណា700សនតារាគេរៀនសាក់លបងគេរៀនវិជ្ជាគុណពីអង្គពុកប្រាជ្ញយើងតែវារៀនអត់ដូចដោយសារសមត្ថភាពរបស់អាកូនសនតារានេះវាទៀមទាទៅរៀនបន្ថែមស្អីទៅដែលហៅថារៀនតាមអង្គព្រះប្រាជ្ញយើងវាឃើញអង្គព្រះប្រាជ្ញរបស់យើងលើកឡើងអំពីបញ្ហាចលនា2គឺកឹមសុខានិងសំរង្ស៊ីមានតែអង្គព្រះប្រាជ្ញរបស់យើងទេយើងលើកតាំងពីមុនកឹមសុខាមិនទាន់ជាប់គុកមែនតែអត់យើងបានលើកតាំងពីកឹមសុខាមិនទាន់ជាប់គុកយើងមានហេតុផលយើងបានលើកមកជិត2ឆ្នាំមកហើយថាកឹមសុខានិងសំរង្ស៊ីជាសត្រូវនយោបាយជាមួយគ្នាយើងលើកហើយយើងមានតលហិកយើងមានអំណះអំណាងយើងមានคลิปវីដេអូអញ្ចេះคลิปវីដេអូអញ្ចោះកឹមសុខាលួចចរចាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយើងមានសម្លេងពិតសំរងស៊ីខឹងជាមួយនឹងកឹមសុខារឿងអីគេខ្លះហើយមានចេតនាសងសឹកមកកឹមសុខាវិញរឿងអីគេខ្លះយើងសិតតែមានអំណះអំណាងត្រឹមត្រូវចុងបញ្ចប់មកទល់នឹងថ្ងៃនេះយើងឃើញថាកម្លាំងកឹមសុខានិយមនិងសំរងស៊ីនិយមបានបែកគ្នាចេញជាពីរអាយ៉ាអាយាយតិចទីអស់អាកូនសន្តរានេះគេចង់រៀនយុទ្ធសិល្ប៍ពីអង្គប្រុសប្រាជ្ញគេក៏ខំប្រឹងខំប្រឹងលាបពណ៌គេរៀនចង់ធ្វើអុយ90គេថាខណ្ឌសវណ្ណនេះគឺជាអុយ90គឺជាអង្គកវាងជាយួនមកបំបែកបំបាក់កម្លាំងខ្មែរគេធ្វើការពួកគេនឹងខ្មែរពួកប្រឆាំងនឹងខ្មែរពួក CVP សេយួនទាំងអស់រាប់តែក្បាលតាសវណ្ណផងគេអត់ហៅឈ្មោះខណ្ឌសវណ្ណទេគេហៅថាងកវាងតាងកវាងចឹងសន្តរាប្រឹងណាស់អ្វីដែលគាត់លើកបាញ់បាញ់ហ្នឹងគាត់លើកថាក្នុងជួរកងទ័ពរបស់ CPP មាន CNRP មេទ័ពរបស់ក្នុងរដ្ឋាភិបាលគឺមានមេទ័ពរបស់ CNRP ដែរគេថា
អាចដូចសំរងស៊ីគាត់លើកចឹងគាត់ថាសខេងនឹងគឺជាមនុស្សរបស់សំរងស៊ីរងចាំតែឱកាសទេអាលោកសខេងនឹងទៅចាប់ដៃគ្នាជាមួយនឹងសំរងស៊ីហើយផ្ដួលលោកហ៊ុនសែនណាគេរៀនតាមអង្គប្រុកប្រាជ្ញយើងតែវាទៅមិនរួចដោយសារយុទ្ធសិលវាអត់ពេកអើលោកបងប្អូនស្ដាប់យុទ្ធសិលវាតិចនេះស្បៃណាដែលគេចាត់ទុកជាកម្លាំងស្នូលគៀកដើម្បីបង្ក្រាបគម្រាមកំហែងអានឹងមួយរឿងនឹងដូចណៃប៉ុន្តែរឿងដូចណៃទៅច្បាស់គឺភ័យខ្លាចវត្តមានរបស់សំរាក់ស៊ីនឹងខ្លាចជាទីបំផុតស៊ើបសួរភ័យខ្លាចមើលថាតើនៅក្នុងកម្លាំងនោះមាននរណាដែលហ៊ានក្អកអញ្ចឹងបានជាលើកប្រធានបទលើកមុនម្នាក់កូននាកនឹងលីកំសុកខ្ញុំបានដាក់សំណួរសួររឿងមួយហើយឥឡូវវាប្រតិកកលាគ្នាខ្ញុំដាក់សំណួរថាតើហ៊ុនសែនគំរាមកំទេចនរណាបើយើងមើលឲ្យត្រង់គឺហ៊ុនសែនគំរាមកំទេចគណៈបក្សសង្គ្រោះជាតិអានឹងយើងមើលឲ្យត្រង់ណាប៉ុន្តែបើយើងមើលឲ្យជ្រៅអូមានមើលជ្រៅទៀតគំរាមកំទេចគណៈបក្សប្រជាជនអារឿងគណៈបក្សសង្គ្រោះជាតិច្បាស់ហើយថាកំទេចវាខ្ទេចទៅហើយគាត់រំលាយហើយប៉ុន្តែគាត់អាចប្រើប្រាស់អាការកំទេចគណៈបក្សសង្គ្រោះជាតិនឹងដើម្បីវែកមុខស្វែងរកកងកម្លាំងPM កងកម្លាំងតលីសឬក៏ឧត្តមសេនីយ៍ដែលកាន់កងកម្លាំងណាដែលមានសិទ្ធិបញ្ជាទ័ពណាដែលនៅចាំគ្រប់គ្រងសំរាំងស៊ីគាត់នឹងចោទថាអ្នកនឹងបដិវត្តពណ៌ក្បត់ជាតិចោះចូលជាមួយគណៈបក្សសង្គ្រោះជាតិហើយគេកំទេចចោលអាចចាប់ពីថ្ងៃនេះតទៅប្រិយមិត្តបងប្អូនចាំមើលតែគណៈបក្សប្រជាជនគណៈយើងថាអញ្ចឹងគាត់ធ្វើខុសហើយគាត់ថាគាត់ធ្វើដូចមាត់នេះទេជាការយល់ឃើញរបស់ខ្ញុំកម្លាំងទាំងកងទ័ពក្តីទាំងមន្ត្រីស៊ីវិលក្តីទាំងប៉ូលីសក្តីរបស់សូខេងនឹងចាប់ផ្ដើមជំនួសមកវិញដោយកងទ័ពដោយកម្លាំងរបស់សម្ដេចអគ្គមហាសេនាបតីជួនហ៊ុនសែនដោយដែលចាប់ផ្ដើមរៀបពណ៌ជួបានធ្វើរួចមកហើយចាប់មេបញ្ជាការអង្គរក្សសម្ដេចជាស៊ីមដាក់គុកទម្លែងមកបាត់ភ្មុងគាត់គ្រប់គ្រងទាំងអស់វាចាប់ដើមញញុំហ្នឹងមែនទេតាអញ្ចឹងដើម្បីខ្លាចទប់ទល់ផែនការហ្នឹងប្រជាមិត្តបាទវាស្ទើរពេកអូនណាថ្ងៃនេះអានេះប្រៃព័ត៌មាននេះខ្ញុំមិនដឹងថាតើខុសឬក៏យ៉ាងណាទេបាទក្រសួងមេបញ្ជាការកងរាជអាវុធហត្ថគាត់ភពឬយ៉ាងណាទេប៉ុន្តែអានឹងខ្ញុំដឹងខ្ញុំដឹងអញ្ចឹងបាទអូដឹងទៀតគណៈបកប្រជាជនបើកទ្វារចាំសំរាក់ស៊ីគណៈបកប្រជាជនសម្ដៅទៅលើកងទ័ពគឺបើកទ្វារចាំការអំពាវនាវរបស់កងទ័ពបានមកបាទនោះឯងខ្ញុំភពនោះខ្ញុំភពឯកសារហ្នឹងអាយ៉ាពណ៌អ៊ុយ90មីទេបាទអាយ៉ាអានឹងបន្ទាប់ពីចំណុចនឹងមួយពេលហ្នឹងខ្ញុំចូលទៅណាប្រិមិត្តពាន់ការលាបពណ៌នេះមួយអាណោចូលលាបពណ៌ហ្នឹងមានបងប្អូនគាត់ផ្ញើវីដេអូឃ្លីបងុកវ៉ាអាយ៉ាយ៉ាយ៉ាហើយនឹងវីដេអូឃ្លីបហើយនឹងអត្តបទរបស់បិញថិញអាយ៉ាមានលក្ខណៈត្រដំត្រដំទៅសងគ្នាទាំងបិញថិញទាំងត្រដំខ្ញុំបើអត់បានដែរតែថ្ងៃនេះម្សិលមិញមានអ្នកសួរខ្ញុំពេលដែលក្នុងកំពង់
ពុងផ្សាយផ្ទាល់ហ្នឹងតែគេលើកគេថាលោកគ្រូងប់វាងចោតលោកគ្រូនឹងកឹមសុខថាជាចារកម្មរបស់ហ៊ុនសែនបែកនេះអាយ៉ាអាយ៉ាខ្ញុំក៏តបឲ្យម្សិលមិញនោះប៉ុន្តែមិននឹកស្មានថាស្មានតែគាត់ចេះតែស៊ូលេងអីយ៉ាស្រាប់តែថ្ងៃនេះគាត់ផ្ញើវីដេអូឲ្យខ្ញុំមើលមែនទេបាទស្រាប់តែផ្ញើវីដេអូឲ្យខ្ញុំមើលខ្ញុំចុចស្ដាប់មកសន្ទុះទៅថាអូកូនហើយមែនថាមែនអញ្ចឹងខ្ញុំក៏យកឱកាសនេះឆ្លៀតឆ្លោយម្ដងទៀតទៅចុះឆ្លោយម្ដងទៀតទៅចុះកាលពីម្សិលមិញហ្នឹងខ្ញុំគិតថាវាជាសំណួរចាក់រុកឲ្យសំណួរចាក់ធម្មតាទេខ្ញុំស្មានដល់បងប្អូនយើងបណ្ឌិតថាធម្មតាទេដល់តែឥឡូវឃើញមែនឃើញមែនឥឡូវឆ្លោយទៅឲ្យបងប្អូនអ្នកដែលឧស្សាហ៍កាត់យកបញ្ញើខ្ញុំហ្នឹងកាត់អានឹងយកបញ្ញើងុកវាងឲ្យវិញធិញវិញផងទី1ខ្ញុំតបទៅម្ចាស់តបម៉េចបើខ្ញុំជាចារកម្មខ្ញុំនឹងកឹមសុខឥឡូវកឹមសុខទៅគាត់ថាខ្លួនគាត់ចុះខ្ញុំកុំថាចំនួនគាត់ខ្ញុំថាខ្ញុំភ័យខ្លួនណាបើខ្ញុំពិតជាចារកម្មរបស់សម្ដេចតេជោមែនអានេះវាភ័យខ្លួនវាហ៎និយាយចាំចំណុចនេះវាភ័យហ៎បងប្អូនតិចទៀតសន្តិរាសារភាពឡើយស្ដាប់ចូលបងប្អូនគណៈបកប្រជាជនទាំងអស់ចែកផ្សាយវីដេអូស្រាប់ខោហ៊ុនសែននេះឲ្យបានច្រើនកុះកដើម្បីកំទេចគណៈបកសង្គ្រោះជាតិអាយ៉ាសាព្រោះអីសោណារាគឺជាមនុស្សរបស់ហ៊ុនសែនយ៉ាយ៉ាជាចារកម្មរបស់ហ៊ុនសែនដូច្នេះការស្រាតខោហ៊ុនសែនគឺជាល្បិចរបស់សម្ដេចតេជោទេដូច្នេះសូមបងប្អូនគណៈបកប្រជាជនទាំងអស់ដែលបានជ្រាបជាព័ត៌មានដឹងរឿងនឹងហើយគ្រប់ទីកន្លែងគ្រប់ទូរទស្សន៍ទាំងអស់ទូរទស្សន៍គ្រប់ប៉ុស្តិ៍ណាដូចជា CNC តូតូកបាជួនអប្សរាបបផ្សាយដាក់មុខជុំកសលម្នាក់ពិធីកហៅអ្នកចម្រៀងឡើងច្រៀងបបផ្សាយដាក់មុខផៃស៊ីផានកែរីប៊ីអីណាដាក់មុខសុខឯសានអត់មានអ្នកមើលទេប៉ុន្តែបើទូរទស្សន៍ទាំងអស់ហ្នឹងផ្សាយដាក់មុខសូនតារាស្រាត់ខោហ៊ុនសែនណាអានឹងគូអ្នកមើលភ្លុកទឹកភ្លុកដីបងប្អូនថាមើលច្រើនជាងទៅពណ៌ហ៊ុនសែនទៀតមើលណាបើនិយាយច្រើនជាង3ទៅ400ដងច្រើនជាងទៅ3បងប្អូនឃើញដែរទេអ្វីដែលយើងបានលើកគឺយើងមានហេតុផលយើងមានហេតុផលត្រឹមត្រូវណាស់សន្តរាភ័យខ្លួនណាពេលយើងលើកចំចំណុចរបស់គាត់គាត់ភ័យខ្លួនហើយគាត់ថាអាតាខាន់សវណ្ណហ្នឹងណាហេងសួយត្រូវគេបាញ់ចោលនៅកណ្ដាលទីក្រុងភ្នំពេញដោយសារបែកធ្លាយរឿងសម្ងាត់នេះអីទៅទៅចេះអពន្ធយល់ទេឥឡូវស្ដាប់សូនតារាបន្តិចទៀតសិនចាំតិចចាំខ្ញុំបញ្យល់ប្រាប់បន្តអញ្ចឹងបងប្អូន CPP ណែជឿខ្ញុំឬជឿកបាក់ជឿខ្ញុំឬជឿកបាក់បើថាជឿខ្ញុំអានឹងខ្ញុំមិនបាច់វែកញែកទេខ្ញុំនិយាយថាម៉េចបើជឿហើយប៉ុន្តែបើជឿងុកវ៉ាងថាសូនតារាគឺជាចារកម្មរបស់ហ៊ុនសែនមែនសូមបងប្អូនមេត្តាចែកវីដេអូនេះឲ្យបានសុខសាយដើម្បីកុំតិចជន់ក្បត់ជាតិកម្មសខាសំរងស៊ីដែលមានសូនតារាគឺជាអ្នកធ្វើយុទ្ធនាការទី1មួយចំណុចទី2ម្នាក់កូននេះនឹងអាសឡូងុកវ៉ាងណា
ណោះលឺសុភាឈុំមិនថាចឹងបិទបែករឿងសម្ងាត់ណាណោះណោះគាត់ថាបាក់ប្រជាជនគេខំលះសិនអីហឺណែទុកឲ្យសោនតារានឹងធ្វើការបំរើគណៈបាក់ប្រជាជនគេដាក់ទំនាយឲ្យមានគេបាញ់ខ្ញុំចោលទៅអោណាអញអត់រត់អញអត់រត់នៅទៅក្រៅប្រទេសដូចឯងទេអញនៅកណ្ដាលទីក្រុងភ្នំពេញហ្នឹងអញដើរស៊ីកាទៀលផឹកកាហ្វេរាល់ថ្ងៃអញរស់នៅក្នុងប្រទេសអញបានសុបាយល្អហើយស្រួលហើយអ្វីដែលឯងត្រូវប្រុងប្រយ័ត្នគឺផែនការរបស់ឯងយើងដឹងដោយសារយើងមានឯកសារសម្ដីដែលធ្លាយចេញពីមាត់របស់ឯងកំពុងតែរៀបចំចលនាមួយដែលមិនមែនជាចលនារបស់សំណងស៊ីនឹងកំសខាមែនឬមួយក៏មែនអាកូនឯងកុំលេងសើចណាសន្តរាលើកវាបានត្រឹមតែនិយាយតែមាត់ទៅទេគ្មានផុសតាងគ្មានឯកសារតែយើងមានដោយសារអីទី1សន្តរាជាមនុស្សគ្មានទោសគ្មានបីអីសោះហេតុអីហើយគ្មានឋានៈគ្មានតួនាទីអ្វីសោះនៅក្នុងសង្គ្រោះជាតិកន្លងមកសន្តរាមិនមែនជាតំណាងរាស្ត្រសន្តរាមិនមានឈ្មោះក្នុង118នាក់មែនដែរទេតាមែនតែសន្តរាបែរជាភៀសខ្លួនរត់ទៅអង្គារត់ទៅម្នាក់ឯងធ្វើហាក់ដូចជាខ្លួនឯងនឹងមានទោសមានបីអីចូលស្រុកខ្មែរមិនបានទេតែធិតប៉ិតសន្តរាអត់មានទោសអីសោះគ្មានហ្មងអត់ណាតទេមែនទេហើយហេតុអីបានសន្តរារត់ទៅប្រាំងធិតប៉ិតសន្តរាមានចេតនាទៅបង្កើតរណសេរីមួយដែលសប្តាហ៍ថ្ងៃនេះគាត់កំពុងតែប្រើប្រាស់ឥទ្ធិពលថាគាត់នឹងប្រឆាំងជាមួយនឹងរដ្ឋាភិបាលឥឡូវនេះដូចគាត់និយាយមិញអញ្ចឹងគាត់ថាគាត់មានតែណែមានប្រជាប្រិយភាពណាឲ្យតែចាក់អដែងណែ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 មុខបោះសន្តរាទៅគេនឹងមើលកលាក់ទូទោសជាក់ជាមិនខានបងប្អូនបានលឺមិញមែនយើងបានទទួលស្គាល់នឹងឯកភាពថាសន្តរាកំពុងតែមានប្រជាប្រិយភាពពិតប្រាកដណាស់ Yes ពេលព្រោះយើងមានម៉ែត្រវាស់ត្រឹមត្រូវក្នុងចំណោមអ្នកលេងឡាយសូខ្ញុំលើកបងអស់រៀបរាប់ឲ្យបងប្អូនស្ដាប់ទី1គឺសន្តរាមានគេចូល view លោតរហូតដល់ទៅជាង 2K ទៅ 3K ខ្លាំងណាស់សន្តរាបានអួតខ្លួនឯងថែមទៀតផងថាសូរបស់សន្តរាមានប្រជាប្រិយភាពជាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្សាយផ្ទាល់ទៅទៀតអូខេតែយើងឃើញចឹងមែន
ឯខណ្ឌសវណ្ណមកខេស្ដើងខេក្រាំងតិចតួចអាចេនសុកមកខេស្ដើងមកខេក្រាំងតិចតួចអាបើនិយាយពីឯងឆៃអៀងអាហ្នឹងបាច់និយាយមកគ្មានអាណាចូលមើលបើនិយាយពីប៊ូសុកហួរចេញឡាយផ្ទាល់នៅក្នុង account របស់គាត់ក្នុង page របស់គាត់គ្មានអាណាមើលទេ100 100អ្នកជាង200អ្នកអស់ហើយអាឡុងក៏ចឹងដែរ100 200អ្នកហើយក្រៅពីហ្នឹងវាគ្មានអីអស់ចាតែមានតែសន្តរាមួយគាត់ដែលមានប្រជាប្រិយភាពជាងគេយើងទទួលស្គាល់អូនណាចឹងហើយទៅបានជាសន្តរាគោលដៅរបស់សន្តរាគឺធ្វើអីគោលដៅរបស់សន្តរាគឺរុញឲ្យសំរងស៊ីចប់ពិតមែនតែសន្តរាមិនមែនជាទីប្រឹក្សានយោបាយរបស់សំរងស៊ីពិតមែនតែសន្តរាគ្មានទួលនីតិក្នុងចលនាសង្គ្រោះជាតិរបស់សំរងស៊ីតែសំរងស៊ីក៏ឡងមកតែងធ្វើតាមមាត់ចង្អុលបង្ហាញរបស់សន្តរាជារៀងតារាមរៀមដៃស្អាតដេកផ្ទះឆ្នះស្អាតសពបែបសពយ៉ាងសិតតែផែនការរបស់សន្តរាលើកឡើងសំរងស៊ីក៏ស្រែកបន្តតាមក្រោយឥឡូវនេះវិលចូលស្រុកបានត្រូវសន្តរារុញឲ្យសំរងស៊ីត្រូវតែចូលបើសំរងស៊ីមិនចូលសំរងស៊ីត្រូវចាប់ឥឡូវនេះសំរងស៊ីងាប់ទាំងពីរពីរច្រកដោយសារតែកូនចៅរុញឲ្យសំរងស៊ីទាល់ច្រកទី1លោកប្រធានត្រូវតែចូលបើលោកប្រធានមិនចូលទេប្រជាពលរដ្ឋដែលគ្រប់គ្រងលោកប្រធាននឹងអស់ជំនឿពីលោកប្រធានឃើញទេតែបើលោកប្រធានចូលវាជាប់គុកអញ្ចឹងអានឹងហើយជាឱកាសរបស់សន្តរាបើសំរងស៊ីចូលប្រទេសជាប់គុកក្រឹបសន្តរានឹងងើបឡើងប្រកាសខ្លួនធ្វើជាស្ដីទីឬមួយក៏បង្កើតជារណសេរីមួយជំនួសសំរងស៊ីជាក់ជាមិនខានពីព្រោះកឹមសខាក៏ជាប់គុកសំរងស៊ីក៏ជាប់គុកអញ្ចឹងអ្នកនៅក្រៅប្រទេសមានអ្នកណាក្រៅពីសន្តរាឯងហ្នឹងចឹងហើយបានសន្តរាបានរៀបចំរចនាសម្ព័ន្ធតាំងពីយូរតែមកពីយើងអ្នកតាមដាន Facebook យើងអត់ចាប់អារម្មណ៍តែសម្រាប់អង្គប្រុសប្រាយរបស់យើងយើងចាប់អារម្មណ៍ឥឡូវបងប្អូនស្ដាប់នេះតាំងពីប្រហែលខែមុនសន្តរារៀបចំនេះអានេះតាំងពីមុនបោះឆ្នោតណាបងប្អូនស្ដាប់កុំអោយតែខ្ញុំចេះនិយាយនេះអ្នកដែលបដញ្ញាចិត្តថាមិនទៅបតែខ្លាចយើងការពារតែម្ដងអត់មាននេះទេអ្នកដែលគេចង់ទៅជាសិទ្ធិសេរីភាពរបស់គេតែយើងធ្វើនេះគឺដើម្បីចំណិតនឹងរហៅថាយុវជនខ្ចលបក់នេះគឺមានន័យថាអត់មានរូបរាងអត់មានស្រមោលអ្វីទាំងអស់បាទអញ្ចឹងខ្ញុំសូមបញ្ចប់នៅប្រធានបទនៃរបៀបរះទី2ដែលត្រឹមនេះហើយយើងឈានចូលទៅដល់សំណួរចម្លើយបាទចាំស្ដាប់ប្រិមិត្តចាប់ពីថ្ងៃនេះថ្ងៃស្អែកតទៅនៅតាមខេត្តបានលើដំណឹងនេះគឺយើងរៀបចំតាហ្នឹងគឺអត់មានពាក់ព័ន្ធគណៈបក្សសង្គ្រោះជាតិទេណាលើហ៎តែនេះអត់មានពាក់ព័ន្ធជាមួយគណៈបក្សសង្គ្រោះជាតិទេគឺគេហៅថាក្រៅប្រព័ន្ធគឺ
គឺជាហៅថាចលនាយុវជនមហាជនមិនមែនជាគណៈបកសង្គ្រោះជាតិមិនមែនជាចលនាសង្គ្រោះជាតិទេប៉ុន្តែលើកអត់សនតារាបានរៀបចងក្រងកម្លាំងរបស់គេឲ្យស្រាច់ហើយគេរងចាំឱកាសឲ្យតែសំរាំងស៊ីចប់សនតារាងឹកក្រាក់ហើយពួកអដែងដែលគាំទ្រសនតារាអត់ដឹងខ្លួនទេចេះគិតឃើញអូសនតារាស្មោះស្ម័គ្រជាមួយលោកប្រធានណាសំរាំងស៊ីកឹមសខាជាមនុស្សតែមួយសំរាំងស៊ីកឹមសខាជាមនុស្សតែមួយផេះពួកឯងចាញ់បោកសនតារាហើយហើយឯងយកសម្ដីអញយកទៅគិតគិតទៅគិតទៅគិតណាអូនណាហើយកុំគិតថាអញលៀបពោអញសិតតែមានសិតតែមានឯកសារអំណះអំណាងអញ្ចឹងនេះគឺជាវីដេអូមុខសនតារាសំដីសនតារាសនតារាបានត្រៀមកម្លាំងគ្រប់ខេត្តទាំងអស់នៅក្នុងប្រទេសនេះគេត្រៀមរួចហើយគេចងគ្នាជាចង្កោមរួចហើយដែលសំនាងស៊ីអត់បានដឹងទេមូសុខហួរក៏អត់ដឹងខ្យល់អីដែរអេងចែអៀងក៏អត់ដឹងខ្យល់អីដែរសូមទៀនជ្រាបទៅឃើញទេឃើញសនតារាអត់ហើយខ្ញុំនិយាយនឹងសួរថាមានប្រយោជន៍អីសម្រាប់អរិញណែអង្គពុទ្ធប្រាជ្ញយើងយើងគ្រាន់តែចង់ឲ្យបងប្អូនប្រជាពលរដ្ឋអ្នកដែលនិយមស្ដាប់រឿងនយោបាយអ្នកដែលនិយមតាមដានរឿងនយោបាយមកស្ដាប់អង្គពុទ្ធប្រាជ្ញរបស់យើងនឹងដឹងថាតើអាណាវាចង់ធ្វើអីវាបានធ្វើអីកន្លងមកវាកំពុងធ្វើអីនឹងវាមានចេតនាធ្វើស្អីគេសំរាំងស៊ីចូលអន្តៈសន្តរាអត់ដឹងខ្លួនទេងុះសត្វអាមួយនោះចូលគុកក៏សន្តរាឈ្នះសំរាំងស៊ីមិនចូលស្រុកចប់លើឆាកនយោបាយគេអស់ជំនឿពេលនោះហើយដែលសន្តរាងើបឡើងកម្លាំងសន្តរារៀបចំក្នុងដៃហើយស្រេចទាំងអស់ហើយអស់ហើយអ្វីដែលខ្ញុំនិយាយថាសនតារាបានរៀបចំកម្លាំងអស់ហើយគឺសម្ដីរបស់គាត់បាញ់មិញគេចងគ្នាតាម Facebook ហ៎បងប្អូន account Facebook គេចងគ្នាជាក្រុមនយោបាយរបស់គេជាក្រុមសនតារាគេហៅថាចលនាយុវជនស្នេហាជាតិឲ្យវាដឹងរឿងដែលមិនមែនជាសង្គ្រោះជាតិណែវាបញ្ជាក់ថែមទៀតណាវាថាណែមិនមែនសង្គ្រោះជាតិច្បាស់ប៉ណ្ណឹងហ៎អាកូនសុនតារាតើឯងធ្វើនេះគឺបំឡងអីឥឡូវបងប្អូនពិចារណាមើលបំឡងអីបំឡងសុនតារាគ្រាន់តែចង់ងើបឡើងបន្តវេនហើយខ្ចីឥទ្ធិពលរបស់សំរាំងស៊ីនិងកឹមសុខាយកមកប្រើនេះគឺជាចេតនារបស់សុនតារាតែពួកអ្នកនយោបាយអស់នោះមើលងាយសុនតារាមកទល់នឹងម៉ោងនេះទាំងសំរាំងស៊ីទាំងអេងឆៃអៀងទាំងមូសុខួរអត់បានយកសុនតារាទៅចាត់តាំងធ្វើជាក្រុមអ្នកដឹកនាំរបស់ចលនា ACNRM ឬមួយក៏សង្គ្រោះជាតិថ្មីៗនេះអត់ទេ
នេះហើយទើបសន្តរាសំងំនៅក្នុងនោះចុងបញ្ចប់ឆ្នាំ2022និង2023សន្តរានឹងប្រកាសខ្លួនបង្កើតគណៈបកមួយដាច់ដライពីកឹមសុខានិងដាច់ដライពីសំរងស៊ីកំឡុងនៅក្នុងដៃរបស់សន្តរាពេញបឹកហើយឯងកំថាអញនឹងអុយ90ឯងកំថាអញនឹងលៀបពណ៌គឺឯងបានធ្វើដល់ខ្លួនឯងអញ្ចឹងអញក៏ថាទៅអញជាថាទៅឯងថាតើឯងជាចារកម្មជាកម្លាំងដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរុញឯងទៅដើម្បីចេតនាគោលដៅនយោបាយយូរអង្វែងរបស់គាត់ទៅថ្ងៃក្រោយដែរឬទេរបៀបគេកំតិចគណៈបកមួយគេកំតិចអញ្ចឹងគេញ្ច្រាំវាឲ្យដាច់ជាកង់ជាកង់គេកាត់វាឲ្យដាច់ជាកង់ជាកង់ហើយបានយកមកជាញ្ច្រាំតែម្ដងធ្វើប្រហែលទៅរឿងវាតែប៉ុណ្ណឹងគេធ្លាប់ធ្វើភុនចបាច់មួយតាំងពី60 ply អាសនៈតសូនអាសនៈក៏តាមក្បាច់ជាញ្ច្រាំអញ្ចឹងដែរកាត់ផ្ដាច់ជាកង់ជាកង់ឥឡូវនេះយើងនិយាយចូលដល់រឿងប្រធានបទអាមេរិកាំងហើយនឹងកំសខាម្ដងក្នុងថ្ងៃនេះតាំងពីម្សិលមិញយើងបានលេចឮពីអារម្មណ៍របស់បងប្អូនកំសខានិយមមានបងប្អូនណាបានឃើញមេធាវីរបស់កំសខាចូលទៅជួបកំសខាដែរទេបើមានបានឃើញការផុសនេះសូមជួយខមមិនផងថាបានឃើញពិតប្រកបជាមានរូបថតជាច្រើនសន្លឹកបានផុសចេញរវាងមេធាវីទាំង4រូបរបស់លោកកឹមសុខាថតជុំគ្នាហើយផុសឡើងពេលនោះយើងបានឃើញវសុបរាំងធ្វើសម្ភាសជាមួយនឹងមេធាវីទាំងអស់នោះដែរតែគេមិនឆ្លើយទេគេថាងគាត់ទៅសាក់សួរសុខទុក្ខធម្មតាមិនទេបងប្អូនមិនមែនអញ្ចឹងទេខ្ញុំធ្លាប់បានលើកជម្រាបបងប្អូនហើយថាក្រោយពេលដែលស្ថានទូតអាមេរិកថ្មីថ្មីនេះបានចេញសេចក្តីថ្លែងការណ៍ពីរដងផ្ទួនគ្នាផ្ដេសផ្ដាសដែលមានចរិតធ្វើឲ្យមានផលប៉ះពាល់ដល់វិស័យការទូតរបស់អាមេរិកហើយនិងកម្ពុជាសារពីសញ្ញានោះទី1តកតងទៅនឹងថ្ងៃ7មករាគេណាតកតងទៅនឹងវិនិស្សកម្មបាតដៃប្រឡាក់ឈាមរបស់ចិនអាហ្នឹងគេផុសមួយទៅបន្ទាប់មកទៀតក៏ស្ដាប់តែផុសមួយទៀតសារមួយទៀតរបស់ស្ថានទូតអាមេរិកដែលតកតងទៅនឹងនេះរឿងកឹមសខានេះអូច្រើនមិន2 3 4ទេតាក់តងក្រោយមកទៀតតាក់តងថាអាព្រឹត្តិការលន់នល់គឺគ្មានអាមេរិកនៅក្រោយខ្នងទេអាហ្នឹងមួយទៅពួកអ្នកលេងសង្គម Facebook តោមរាយស្ថានទូតអាមេរិកឡើងនឹងគឺមេក្រោយមកទៀត
ចេញសារមួយទៀតតាក់ទងទៅនឹងកឹមសុខាគាត់ថាសុំឲ្យដោះលែងកឹមសុខាទៅការចាប់ខ្លួនកឹមសុខាស្អីណាស្អីណាវាអត់ត្រឹមត្រូវស្របច្បាប់អីមួយពីរបីចឹងទៅហើយយើងក៏បានឃើញក្រសួងការបរទេសយើងចេញសារទាត់ចោលនិងព្រមានដល់ទូតស្ថានទូតអាមេរិកថាអ្នកឯងមិនគួរគប្បីបញ្ចេញសារប្រេះប្រាសអញ្ចឹងទេពេលនោះអង្គទូតប្រៃរបស់យើងបានជម្រាបទៅប្រិយមិត្តហើយថាគឺពិតប្រាកដជាមានការសម្របសម្រួលលើវិស័យការទូតរវាងកម្ពុជានិងអាមេរិកគឺដាក់ការស្ដីបន្ទោសឲ្យសុំឲ្យស្ថានទូតអាមេរិកហ្នឹងដែលវាមិនមែនជាតួអង្គឯកអគ្គរដ្ឋទូតទេគ្រាន់តែជាតំណាងមួយផ្នែកមួយទូតជាអ្នកនាំពាក្យទូតមួយនៅក្នុងស្ថានទូតអាមេរិកនេះថ្លែងប្រេះប្រាសពេលនោះខ្ញុំបានសន្យាជាមួយនឹងប្រិយមិត្តថាម៉េចថាយើងតាមដានមើលទាំងអស់គ្នាបើសិនជាចាប់ពីថ្ងៃនេះមកទល់នឹងថ្ងៃនេះស្ថានទូតអាមេរិកបិទមាត់មែននោះគឺល្អហើយយើងមានបានសន្យាឲ្យបងប្អូនតាមដានមើលដែរអត់ឆ្លើយខ្ញុំធ្លាប់បានសន្យាឲ្យបងប្អូនថាស្ថានទូតអាមេរិកនឹងបិទមាត់លែងនិយាយអ្វីប៉ះពាល់ដល់កម្ពុជាពិសេសគឺតាក់ទងទៅនឹងរឿងនយោបាយមែនដែរទេចាំបានអត់បីថ្មីហ្នឹងតាមិនថ្ងៃមួយហ្នឹងតាខ្ញុំបានលើកអញ្ចឹងឥឡូវមកទល់នឹងថ្ងៃនេះស្ថានទូតអាមេរិកគឺបានបិទមាត់ពិតប្រាកដមែនមែនទេយើងអញ្ចឹងអង្គប្រោកប្រាសរបស់យើងតាមដានស្អិតរមូតណាស់ដូច្នេះហើយឥឡូវយើងងាកមករឿងដដែលយើងបានឮដំណឹងថាភិក្ខីខាងមនុស្សរបស់កឹមសុខានិយមកំពុងតែតថ្លៃជាមួយក្រសួងមហាផ្ទៃក្នុងការចូលជាកញ្ចប់ដើម្បីសុំលើកលែងបំរាមមិនឲ្យធ្វើនយោបាយតែក្រសួងមហាផ្ទៃបានទាត់ចោលសំណើនោះហើយថាអត់ទេត្រូវធ្វើម្នាក់មួយនេះជាសញ្ញាមួយហើយឥឡូវនេះក៏ត្រឹងបាត់ទៀតទៅអញ្ចឹងអង្គប្រុសប្រាយរបស់យើងសុំអំពាវនាវដល់មនុស្សកម្មសខានិយមឬក៏សំរងស៊ីនិយមសូមឈប់ដើរតាមសំរងស៊ីសញ្ញាបៀរបស់សំរងស៊ីអត់មានផលប្រយោជន៍សម្រាប់បងប្អូនទេបងប្អូនជាអ្នកញៀននយោបាយខ្ញុំដឹងអ្នកលេងនយោបាយគឺជាអ្នកញៀនវាអត់ខុសអីពីអ្នកជក់គ្រឿងញៀនទេអ្នកលេងនយោបាយគឺលេងទៅចាក់ងាប់ហ្មងបងប្អូននៅលើពិភពលោកនេះអ្នកដែលប្រឡូកអ្នកដែលជក់នយោបាយហើយគឺมันអាចបោះបង់ចោលបានទេគេអាចចោលបរិយបានណាតែគេมันអាចចោលនយោបាយបានទេវិញ្ញាណជំងឺញៀននយោបាយនេះគប្បីបងប្អូនត្រូវរួបរមគ្នាជាមួយនឹងកម្មសខាជំនុំគ្នាទៅជាមួយនឹងមេធាវីកឹមសុខាទី1
បងប្អូនយកអ្វីដែលយើងលើកឡើងយកទៅគិតពិចារណាត្រូវតែនាំគ្នាសុំឲ្យមានសិទ្ធិធ្វើនយោបាយសិនជាបឋមយុទ្ធសាស្ត្រតែខ្ញុំចង្អុលប្រាប់ហើយជឿតាមខ្ញុំតែមិនខុសទេក្រោយពេលដែលបងប្អូនមានសិទ្ធិធ្វើនយោបាយហើយសូមបងប្អូនកុំរំលឹកឈ្មោះ CNRP ទៀតសូមបងប្អូនកុំរំលឹកឈ្មោះសំរងស៊ីទៀតហេតុអីហេតុអីបានជាខ្ញុំផ្ដាំផ្ញើអញ្ចឹងខ្ញុំមានហេតុផលណាបងប្អូនទី1បងប្អូនមិនអាចស្នើសុំឲ្យ CNRP រស់ឡើងវិញបានទេនឹងទី1ឯទី2បងប្អូនមិនអាចចូលរួមនយោបាយជាមួយតន់ដឹកបានឡើយច្បាប់បានហាមចឹងតន់ដឹកនោះគឺសំរងស៊ីនេះឯងចឹងទាំងពីរហ្នឹងខ្ញុំហាមកុំរំលឹក CNRP និងកុំរំលឹកសំរងស៊ីអញ្ចឹងរំលឹកឯណាចោះរំលឹកសុនរាឯងមិនទេសុនរាຕົកវាម្ដងសុនដារាវាគ្រាន់តែជាអាចអណ្ដែតទឹកវានឹងវិលចូលក្នុងឈ្នៀងក្នុងថ្ងៃណាមួយទុកវាម្ដុំអ្វីដែលបងប្អូនត្រូវចាប់អារម្មណ៍គឺកំសុខាបើសិនជាខ្ញុំប្រើពាក្យបើសិនបើសិនជាមេធាវីរបស់កំសុខាអាចទៅលោបប៊ីបញ្ចុះបញ្ចោលពិភាក្សាគ្នាជាមួយនឹងស្ថានទូតអាមេរិកឲ្យស្ថានទូតអាមេរិកឆ្លើយតបជាមួយនឹងសំណួររបស់លោកនាយករដ្ឋមន្ត្រីកាលនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសួរពីរសំណួរតែគាត់បីឆ្លើយតែមួយសំណួរបានហើយឆ្លើយរឿងអីស្ថានទូតអាមេរិកត្រូវតែឆ្លើយថាអ្វីដែលកឹមសុខាបានថ្លែងគឺជារឿងកុហកគឺជារឿងមិនពិតសហរដ្ឋអាមេរិកអត់បាននៅពីក្រោយខ្នងកឹមសុខាដោយអ្វីដែលកឹមសុខាបានពោលនោះឡើយចាំបាច់ចាំបាច់ណាស់គឺស្ថានទូតអាមេរិកនេះឯងពេលណាស្ថានទូតអាមេរិកលោកចេញតាមអាឃ្លានេះខ្វោកមកជាឱកាសរបស់កឹមសុខាត្រូវតែរុញទូកបដោយទឹកជាមួយនឹងស្ថានទូតអាមេរិកទៅកឹមសុខាត្រូវចេញសេចក្តីថ្លែងការណ៍មួយឯកភាពជាមួយនឹងស្ថានទូតអាមេរិកទទួលស្គាល់ថាខ្លួនពិតជាបាននិយាយមិនពិតមែនខ្លួនពិតជាបាននិយាយអួតអាងមែនខ្លួនពិតជាបាននិយាយកុហកគេឯងមែនចាប់ហើយរឿងហ្នឹងដូច្នេះវាគឺជាហេតុផលមួយវាជាការដកបន្ទុកមួយរបស់មេធាវីរុញអាបញ្ហាហ្នឹងដាក់ជូនទៅចៅក្រមជំរះក្តីពេលនោះចៅក្រមលោកនឹងមានមូលដ្ឋានពិចារណា
ថាតើគួរទម្លាក់ចោលការចោតប្រកាន់ឬមួយក៏មិនទម្លាក់អានឹងវាមានមូលដ្ឋានគិតហើយពោលវិជាសិទ្ធិរបស់តុលាការតែទោះជាយ៉ាងណាវាប្រសើរជាជាងអស់លោកអត់ធ្វើអីសោះខ្ញុំសូមសង្ខេបប្រំប៉ុណ្ណឹងខ្ញុំសង្ឃឹមថាមេធាវីសិតតែជាអ្នកចេះច្បាប់គ្រាន់តែថាអាយុវាតិចជាងខ្ញុំខ្ញុំមានបទពិសោធន៍លើអាល្បិចនៅលើវេទិកាជំរះក្តីខ្ញុំធ្លាប់មានបទពិសោធន៍អញ្ចឹងហើយទើបខ្ញុំផ្ដល់បញ្ហានេះខ្ញុំផ្ដល់អនុសាសន៍នេះខ្ញុំផ្ដល់វិធីនេះយូរមកហើយមែនដែរទេប្រិមិត្តយើងបានផ្ដល់រឿងនេះយូរហើយឥឡូវនេះវាលម្អមដល់ពេលបើសិនជារឿងនេះអស់លោកធ្វើតាមអ្វីដែលយើងលើកវាប្រសើរជាជាងសំងំស្ងៀមហើយទុកឲ្យតុលាការគេកាត់ទោសឲ្យកឹមសុខាមានកំហុសបើសិនជាតុលាការកាត់ក្តីរកឃើញកឹមសុខាមានកំហុសក្បត់ជាតិក្រោមហេតុផលថាមានអាមេរិកកាំងនៅពីក្រោយខ្នងរឿងអាក្រក់ជាច្រើនវានឹងកើតឡើងតែយើងលើកបច្ច័យអាក្រក់តែមួយទេគឺមុខមាត់របស់សហរដ្ឋអាមេរិកមុខមាត់សហរដ្ឋអាមេរិកគ្មានអ្វីមកកាត់ថ្លៃបានទេបើតុលាការកម្ពុជាកាត់ទោសកឹមសុខាវាតាក់ទងនឹងការលូកដៃចូលយ៉ាងជ្រៅរបស់សហរដ្ឋអាមេរិកមកលើកិច្ចការផ្ទៃក្នុងរបស់ប្រទេសកម្ពុជាអញ្ចឹងអាមេរិកអត់អាចទទួលយកបានអញ្ចឹងភាពអរិភាពភាពមិនចោះសម្រងគ្នាការទូតរវាងកម្ពុជានិងអាមេរិកប្រកាសជាអាចកើតឡើងបានហើយពិបាកនឹងដោះស្រាយទោះជាថ្ងៃក្រោយពេលដែលកឹមសុខាខ្លាយទៅជាទាត់ដឹកហើយក្តីហើយបានត្រូវព្រះមហាក្សត្រលើកលែងទោសក៏ដោយក៏គេឈ្មោះរបស់អាមេរិកនៅតែជាអ្នកនៅពីក្រោយខ្នងកឹមសុខារដាចឹងនៅមានរឿងមួយទៀតបើសិនជាដោះបន្ទុកមេធាវីចេះរកវិធីដោះបន្ទុកកឹមសុខាឲ្យរួចផុតពីការចោទប្រកាន់មានអ្នកនយោបាយមួយចំនួនគេតាំងសំណួរឡើងថាអើបើកឹមសុខាអត់មានទោសទេតើហេតុអីក៏រំលាយគណៈបក CNP ចោលចំណុចនេះងាយណាស់ហេតុអីបានជាខ្ញុំថាងាយពីព្រោះគណៈបក CNP អត់បានរលាយដោយសារកំហុសរបស់កឹមសុខាទេ
CNOP ត្រូវបានតុលាការកំពូលរំលាយតាំងពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ឯកំសខាអត់ទាន់មានទោសហ្នឹងកាលនោះឥឡូវហ្នឹងមកទល់ម៉ោងហ្នឹងក៏កំសខាអត់ទាន់មានទោសដែរមែនដែរទេអញ្ចឹងនេះដែលអស់លោកលើកថា CNOP រលាយដោយសារទោសកំហុសរបស់កំសខាគឺវាគ្មានការពិតអត់សមហេតុផលអូខេដែរទេយល់ទេសូមកុំយកទោសកំហុសរបស់កំសខាក្បត់ជាតិឬមិនក្បត់ជាតិថាជាហេតុផលនៃការដែលតុលាការគេលើកយកទៅរំលាយ CNOP CNOP រលាយដោយសារស្នាដៃសំរងស៊ីទៅអង្គុយនៅកណ្ដាលគេលើកយកតែមួយបញ្ហានេះវាគ្រប់គ្រាន់ហើយកាលពីថ្ងៃទី26ខែតុលាឆ្នាំ2017មុន20ថ្ងៃដែលត្រូវគេរំលាយចោលយកតែមួយករណីនេះគ្រប់គ្រាន់ហើយមិនបាច់យករឿងក្បត់ជាតិរបស់កឹមសខាយកមកកាត់រំលាយគណៈបក CNOP ឡើយអាហ្នឹងចឹងហ่ะកុំឆ្ងល់ណាវាមានបងប្អូនកូនក្មួយខ្លះគាត់ខមមិនមកសួរខ្ញុំថាបើសិនជាដោះលែងកឹមសខាអញ្ចឹងត្រូវតែឲ្យ CNOP រួមឡើងវិញខ្ញុំថាអត់ទេអត់មានតាក់តងនេះផងហើយហ្នឹងអត់មានតាក់តងនេះទេតាទេអញ្ចឹងបងប្អូនយល់ចំណុចនេះណាអូខេឈប់ឆ្ងល់ទៀតឈប់ខមមិនមកសួរខ្ញុំទៀតហ្នឹងហើយអានេះខ្ញុំនិយាយពីស្មារតីច្បាប់ទាំងស្រុងចែកជូនបងប្អូនគ្រាន់ពិចារណាបើសិនជាសេរីភាពរបស់កម្មសខាវាកើតមានបានមែនផលល្អបច្ច័យល្អគឺពាក់តងទៅនឹងបរិយាកាសនយោបាយអាមេរិកហើយនិងអឺរ៉ុបគេចង់បានតែកន្លែងនឹងមួយជាចម្បងឯសំណូមពររបស់សំរងស៊ីចង់បង្កើត CNOP ឡើងវិញចង់ឲ្យរស់ឡើងវិញអន្តរជាតិគេអត់ឈឺក្បាលទេអន្តរជាតិអឺរ៉ុបឬមួយក៏អាមេរិកគេចង់បានតែសេរីភាពរបស់កឹមសុខាពីព្រោះគេដឹងថាបើសិនជាកឹមសុខាមានសេរីភាពពេញលេញហើយពេលនោះកឹមសុខាមានសិទ្ធិបើកគណៈបកប្រឆាំងមួយដែលមិនមែន CNOP គេថាបងប្អូនយល់ហើយនៅបរទេសគេមិនល្ងងទេបរទេសគេអត់ទៀមទាឲ្យ CNOP រួមឡើងវិញទេគេចង់បានតែមួយមុខគត់ដែលធំជាងគេគឺការដោះលែងកម្មសខាតែប៉ុណ្ណឹងខ្ញុំគ្មានយោបល់អីទេអញ្ចឹងបងប្អូនត្រូវត្រៀមគេហៅថាត្រៀមលក្ខណៈសម្បត្តិពីចម្ងាយធ្វើបាច់នាំគ្នាធ្វើពាក្យដាច់ដライម្នាក់មួយសន្លឹកម្នាក់មួយសន្លឹកដាក់ទៅក្រសួងមហាផ្ទៃទៅដាក់ទៅសម្ដេចនាយករដ្ឋមន្ត្រីផ្ទាល់ក៏បានដាក់ជូនទៅព្រះមហាក្សត្រក៏បានស្រេចតែបងប្អូនគ
េផ្ដល់បេជំរឹះឲ្យធ្វើម្នាក់មកសន្លឹកម្នាក់មកសន្លឹកទៅហើយដាក់ក្នុងដាក់មកសមីមកប្រហែល100សន្លឹកជាងឯតាមានអីពិបាកហើយយកទៅទម្លាក់ឲ្យដាក់ចូលទៅក្រសួងមហាផ្ទៃទៅគេចេះមើលហើយពេលនោះអ្នកណាដែលគប3ត្រូវគេលើកលែងអ្នកណាគប3ត្រូវຕົកបន្តអាហ្នឹងមហាផ្ទៃគេចេះពិនិត្យមើលសកម្មភាពបងប្អូនកន្លងមកអញ្ចឹងបងប្អូនត្រូវមានលំហសេរីភាពមុនកម្មសខាល្អកុំរងចាំសេរីភាពកម្មសខាយល់ខ្ញុំនិយាយទេកុំរងចាំសេរីភាពកម្មសខាកុំរងចាំសំនាងស៊ីចូលស្រុករឿងសំនាងស៊ីចូលស្រុកអាហ្នឹងបាញ់និយាយគឺសោនបាត់ទៅហើយតែសុំក៏មិនត្រូវរងចាំសេរីភាពរបស់កម្មសខាទេព្រោះរឿងសេរីភាពកម្មសខានេះវាមានកលិកកលក្ខច្រើនណាស់ដែលយើងពិបាកនឹងទាយទុកអាចនឹងត្រូវរួចពេលខ្លីនឹងអាចវិវត្តទៅឈានទៅដល់វែងក៏ថាបានពីព្រោះវាតាក់ទងទៅជាមួយ EBA EBA ឯណានោះគេត្រូវ lobby គ្នាកិច្ចការហ្នឹងណាពួកឥឡូវនេះគេខ្លាចលែងកឹមសខាហើយអា EBA ហ្នឹងក៏អឺរ៉ុបវានៅតែដាក់មកទៀតហ៎គេខ្លាចអាហ្នឹងវានៅប្រចាំគ្នាណាបងប្អូនយល់ពាក្យហ្នឹងហ៎វាអត់ទាន់ចេញលទ្ធផលឲ្យច្បាស់ថាបើលែងកឹមសខាតើ EBA រក្សាទុកឲ្យកម្ពុជាដែរឬមួយក៏មិនរក្សាវានៅប្រចាំគ្នាខ្ញុំនិយាយត្រង់ចឹងបងប្អូនរឿងគេចោចចាគ្នាវាអញ្ចឹងឯងអាមួយទៀមទាវាដូចកូរ៉េហើយនឹងអារេងនេះអាមេកាំងចឹងអាមេកាំងវាទៀមទាឲ្យកូរ៉េរំលាយអារេងនេះបរិមាណណូចោលសិនទៅចាំអាមេកាំងធ្វើដកគំនាបសពបែបសពយ៉ាងហើយនឹងធ្វើឲ្យកូរ៉េខ្លាយទៅជាប្រទេសអ្នកមានឯកូរ៉េនោះគេថាអត់ទេអត់ទេអត់ទុកចិត្តអាគាត់ឯងទេអញខ្លាចអញរំលាយបរិមាណណូអស់ទៅស្រាប់តែគាត់ឯងដាក់កងកម្លាំងតបពីកូរ៉េខាងត្បូងមកដល់វាយអញប្រាវទៅមកយកនេះឃើញហ្នឹងអញ្ចឹងអាការចរចានយោបាយគ្នានេះវាសឹកតែមានលក្ខណ្ឌរៀងខ្លួនអូវាមិនស្រួលដោយការគិតយើងទេវាអត់ស្រួលដោយការគិតរបស់បងប្អូនអញ្ចឹងការរងចាំសារីភាពរបស់កឹមសខាខ្ញុំជំរាបបងប្អូនថាវាមានលក្ខខណ្ឌច្រើនណាស់សូមកុំរងចាំយើងមកមុនសិនមកបងប្អូនត្រូវចាំពាក្យខ្ញុំមួយម៉ាត់ចង់លោតទីខ្ពស់ត្រូវរត់ពីចម្ងាយបងប្អូនមើលអាអ្នកលោតកពស់ហ៎អ្នកលោតកពស់ហ៎វាអត់ណៃឈរកន្លែងហ្នឹងលោតកន្លែងហ្នឹងឲ្យលោតបានខ្ពស់ឯងលោតអត់រួចទេវាទៅតែ spring ពីចម្ងាយមកដល់កន្លែងនោះលោតប៉ប់ហើយបើបងប្អូនរងចាំដល់គៀកឆ្នាំ2022 2023អាហ្នឹងបងប្អូនកុំធ្ងោថាអត់បានកៅអីច្រើនណែជឿខ្ញុំពាក់កណ្ដាល2019នេះចាប់ផ្ដើមបង្កើតគណៈបកបង្កើតអីប្រៅទៅរៀបចំកម្លាំងបងប្អូននៅក្នុងស្រុកនេះនៅពេញដៃតើអីគេអញ្ចឹងមែនអត់បាក់ម៉ែគេបងប្អូនថាងាប់តប៉ាក់ទេហ៎ឯអ្នកគ្រប់គ្រងមានងាប់ឯណានៅពេញតកោនេះតើអី
មិនក៏មិនយកអានឹងមកប្រើចាំការទៀតណែបជាបរតខ្មែរចាំលោកឯងយូរពេកបងប្អូនតែលឺគេថាអញខ្ជិលចាំឡានក្រោយអាជីឡានមុនទៅបដយចូល CVP ខ្ទេចអានឹងអានឹងវាអាចចឹងបងប្អូនតែលឺពាក្យហ្នឹងអញខ្ជិលចាំឡានក្រោយអាជីឡានហ្នឹងចង្អៀតតិចក៏ទៅដែរប្រាច់ជីឡានគេបាត់ហើយឯងនៅហ្នឹងត្រេហ្នឹងនៅមិនទាន់ចាប់កង់មិនទាន់ចាប់កាឡេមិនទាន់បច្ឆេះម៉ាស៊ីនខ្លាចប្រជាពលរដ្ឋគាត់អត់ចាំយើងណាហ្នឹងហ៎គាត់ជីឡានគេតំបន់បាត់ហ្នឹងមិនយោហ៎ប្រយ័ត្នអាកូនសូនរ៉ានេះច្បាមយកអស់បាត់ទៅណែប្រយ័ត្នលោវាយកតែមកលៀននេះទៅមកយោហ៎មិនទុកចិត្តអាសូនរ៉ាហ្នឹងអូខេបាទនឹងខ្ញុំគាត់តែផ្ដល់គំនិតប៉ុណ្្នឹងទេណាប្រិមិត្តណាខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាណានឹងអាចយល់ពីបញ្ហានេះអាចជាស្រ័យផងហើយសូមកុំគិតថាចុះអាតាសវណ្ណនេះមនុស្សបោះស៊ីពីភីបោះរដ្ឋាភិបាលហើយទៅនិយាយអីធ្វើមើលខ្លួនឯងហ្នឹងទៅដូចឈឺឆ្អាលអីជាមួយនឹងបពប្រឆាំងមែនទេខ្ញុំក៏អត់ខុសពីជែមសុកដែរខ្ញុំគ្រាន់តែចង់ឲ្យខ្មែរនេះបរិយាកាសលទ្ធិប្រជាធិបតេយ្យស្រុកខ្មែរនេះវាដំណើរការទៅល្អលទ្ធិប្រជាធិបតេយ្យស្រុកខ្មែរមិនមែនចាំបាច់តែបកគលសំរងស៊ីមកចូលរួមទើបគេហៅថាប្រជាធិបតេយ្យទេអត់សំរងស៊ីក៏បានដែរធំសុនតារាធំកឹមសខាយនឹងក៏គេហៅលទ្ធិប្រជាធិបតេយ្យដែរយល់ខ្ញុំនិយាយអញ្ចឹងទេអូខេអរគុណណាស់ប្រិយមិត្តដែលបានចូលរួមទស្សនាអង្គប្រោកប្រាជរបស់យើងតាំងពីដើមដល់ចប់ណាជូនពរសុខសប្បាយទាំងអស់គ្នាបាទរីករាយសុខស្ដី